កំពុងតែចូលរួមយ៉ាងសកម្មមានមោទនភាពហើយណា
ខ្ញុំនិយាយច្រើនដងហើយរឿងប្រយោជន៍និងអត់ប្រយោជន៍ហ្នឹងប្រយោជន៍ដែលយើងធ្វើវាមិនមែនដូចអីស្អីជប់ទេអ្វីដែលយើងធ្វើចੰវិជ្ជារិច្ចនីសំវានឹងកើតវានឹងបានហើយខ្ញុំបញ្ជាក់ច្រើនដងទៀតអំពីហេតុផលណាគីមលីសថាការធ្វើរបស់យើងគឺមានប្រយោជន៍អ្នកដែលបញ្ជាក់ថាយើងធ្វើមានប្រយោជន៍គឺហ៊ុនសែននិងហ៊ុនម៉ាណែតបើសិនជាការធ្វើបាតកម្មនៅក្រៅប្រទេសអត់មានប្រយោជន៍មិនមែនហ៊ុនម៉ាណែតហ៊ុនសែនចេញក្រៅប្រទេសយោងតាមអុកទូចជួលមនុស្សឲ្យទៅថតសែលហ្វីទេជួលមនុស្សផឹកស៊ីឲ្យទៅជួបទេហាក់លីបើការធ្វើបាតកម្មនៅកន្លែងណាដែលមានខ្មែរលេងស៊ីនុនកន្លែងនោះនឹងមានការជួបជុំពេលដែលហ៊ុនម៉ាណែតទៅដែរបើកន្លែងណាដែលអត់មានបាតកម្មមានន័យថាអត់មានខ្មែរប្រឆាំងកន្លែងនោះពួកគេធ្វើដូចមេដឹកនាំធម្មតានៅលើពិភពលោកចាំវិញអ្វីទៅមេដឹកនាំធម្មតាជុំវិញពិភពលោកមានន័យថាមេដឹកនាំធម្មតាជុំវិញពិភពលោកគេមិនដែលមានទៅជួបមហាជនទេដូចជាអ្នកបងប្អូនមើលថៃទៅអាមេរិកនឹងស្មានអត់ថៃនៅអាមេរិកថៃមានតិចជាងអានេះវៀតណាមទៅស្រុកអាមេរិកនឹងស្មានអត់មានជនជាតិខ្មែរយើងមកគិតជាភាគរយណានៅសហរដ្ឋអាមេរិកនៅស្រុកបារាំងណាភាគរយតិចជាងទៅបំផុតតិចតាំងតិចជាងតាំងម៉ុងជនជាតិភាគតិចផងសារ៉ាទូចប៉ុន្តែមិនក៏ទៅទៅទទួលហ៊ុនម៉ាណែតច្រើនបយួននឹងថៃហ្វីលីពីននៅប្រទេសអាមេរិកនៅប្រទេសបារាំងវាមានច្រើនកកហេតុអីបានជាអត់មានដំណើរទៅទទួលដូចគ្នាហ៊ុនសែនពេលគាត់ទៅប្រទេសដែលអត់មានខ្មែរធ្វើបាតកម្មក៏អត់មានទទួលមិនមែនមានន័យថាប្រទេសនឹងអត់ខ្មែរទេបងប្អូនណាអានឹងគឺជារឿងមួយចំប៉ាចំបៃចន្ទទីចន្ទរមាដែលចូលរួមចំណែកយ៉ាងសកម្មបងប្អូនការចូលរួមចំណែករបស់បងប្អូនជាពិសេសខ្ញុំមោទនភាពនិងរំភើបចំពោះយុវជននៅប្រទេសជប៉ុនហ្នឹងគឺបើយើងមិនបានជោគចេញប៉ុន្តែផលដែលបានភ្លាមភ្លាមមាន3យ៉ាងបងប្អូនផលដែលបានភ្លាមភ្លាមដូចយើងដាំបាយហ្នឹងទី1គឺធ្វើឲ្យកម្លាំងប្រជាធិបតេយ្យនៅតែរស់រវើករបស់មួយនឹងស្លាប់ភាពលីបើយើងស្លាប់មានន័យថាប្រអាក់សកម្មភាពមូរីបូរ៉ាឥឡូវខ្ញុំលើកឧទាហរណ៍ដូចជាអ្នកចម្រៀងក៏ដោយអ្នកសិល្បៈក៏ដោយប្រដាល់ក៏ដោយចម្រៀងទូល្បីយ៉ាងណាក៏ដោយនៅស្រុកខ្មែរណាបើអ្នកនោះប្រអាក់សកម្មភាពអ្នកនោះស្លាប់ភ្លាមនៅក្នុង Facebook ក៏ដោយអ្នកនឹងល្បីខ្លាំងយ៉ាងណាក៏ដោយបើអ្នកនឹងប្រអាក់សកម្មភាពបាត់មុខអ្នកនឹងស្លាប់ភ្លាមស្លាប់នឹងមានន័យថាស្លាប់គេឈ្មោះបើនិយាយអំពីនៃមុខមាត់បាត់មុខបាត់មាត់ពីក្នុងសង្គមបើនិយាយអំពីប្រទេសវិញគឺបើនិយាយអំពីលទ្ធិប្រជាធិបតេយ្យវិញណាដាវីតគីមគឺស្លាប់តែម្ដងលទ្ធិប្រជាធិបតេយ្យមួយដែលអាចរស់នៅណាឬមិនរស់នៅគឺគេយកសកម្មភាពទៅវាស់ម៉ារីបានអញ្ចឹងបងប្អូនសកម្មភាពដែលបងប្អូនយើងធ្វើបាតកម្មជាពិសេសនៅជប៉ុនហ្នឹងអាផលដែលបងប្អូនមើលឃើញដែលបងប្អូនរំពឹងថាចង់ឲ្យមានការផ្លាស់ប្ដូរក្នុងប្រទេសកម្ពុជាមិនមែនទៅជប់ដោយអីស្អីបានទេការតស៊ូមានយូរអង្វែងណាសូម្បីប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យខ្លះណាអរិវឌីស៊ីសវត្ថគឺត្រូវការរយៈពេលច្រើនឆ្នាំជាងយើងផងប៉ុន្តែផលដែលខ្ញុំថាហ្នឹងណា3ចំណុចសំខាន់សំខាន់ដែលយើងឃើញភ្លាមភ្លាមហ្នឹងទី1ធ្វើឲ្យចលនាប្រជាធិបតេយ្យក្រៅប្រទេសនៅតែរស់រវើកទី2ធ្វើឲ្យអ្នកនៅក្នុងស្រុកទោះបីជាមិនហ៊ានមកតែមានក្តីសង្ឃឹមគេថាមនុស្សយើងស្លាប់អីស្លាប់ចុះបញ្ញាសោយកុំឲ្យតែបាត់បង់ក្តីសង្ឃឹមគេនិយាយមានក្តីសង្ឃឹមជាចំណែកនឹងជាភាគរយធំមួយសម្រាប់ជ័យជំនះមានតែមនុស្សដែលមានក្តីសង្ឃឹមនឹងតស៊ូមិនឈប់ឈរតែប៉ុណ្ណោះដែលតែងតែទទួលជោគជ័យចលនាយើងនៅក្រៅប្រទេសត្រាក់គុណទោះដូចដែលខ្ញុំថាមិនបានដោយការជប់
ប៉ុន្តែចំណុចទី2គឺបានចែកចាយនៅក្តីសង្ឃឹមបើទោះជាក្តីសង្ឃឹមនោះវាមិនមានរិទ្ធសុខសាយធំទលំទលាយដោយណែកិច្ចចរចាការប្រែប្រួលនយោបាយណាមួយប៉ុន្តែវាប្រសើរជាងការបាត់បង់នៅក្តីសង្ឃឹមទាំងស្រុងចំណែកទី3គឺវាបន្លាចច្បាស់ណាស់អ្នកណានិយាយខុសពីសូនតារាគឺខុសគឺវាក៏បន្លាចពួកផ្ដាច់ការណែនឹងជាការព្រមានទៅដល់មេដឹកនាំផ្ដាច់ការថាលទ្ធិប្រជាធិបតេយ្យពលរដ្ឋខ្មែរគេស្អប់ណែឯងណាបើទោះបីជាណែឯងមើលឃើញថានៅក្នុងប្រទេសកម្ពុជាមាននរណាទៀតធ្វើបាតកម្មតវ័យទូលដែរនឹងប្រឆាំងទៅនឹងកម្រិតទស្សនៈរបស់អ្នកឯងក៏ដោយប៉ុន្តែយ៉ាងហោចណាស់ក៏ជាការផ្ញើសារមួយទៅកាន់អ្នកឯងថាពលរដ្ឋខ្មែរនិងប្រជាជនជុំវិញពិភពលោកគេស្អប់អ្នកឯងណាស់អញ្ចឹងជាសារមួយណាស់ហើយច្បាស់ណាស់កូនខ្មែរយើងកុំគិតថាហ៊ុនសែនមិនស្ដាប់យើងឬក៏ហ៊ុនសែនធ្គើនយើងរឹតតែចាប់លើដើមយើងត្រូវសួរវិញទៅថាហេតុអីបានជាហ៊ុនសែនធ្គើនយើងនិងចាប់យើងលើដើមអុយសកលណាហេតុអីពីព្រោះតែហ៊ុនសែនខ្លាចលោកសូហ្វីហានីហើយហ៊ុនសែនចង់ឲ្យយើងឈប់ហ៊ុនសែនចង់ឲ្យយើងគិតថាអញធ្វើបាតកម្មទៅក៏អត់ប្រយោជន៍ដែរហ៊ុនសែនចាប់លើដើមអញធ្វើបាតកម្មទៅក៏អត់មានប្រយោជន៍អីដែរហ៊ុនសែនមិនស្ដាប់អញផងដូច្នេះអញចាំបាច់ធ្វើបាតកម្មទៅអីនេះអញចាំបាច់ប្រមូលផ្ដុំគ្នាទៅអីជុំវិញពិភពលោកអញស្ងាត់តែមើលទៅអានឹងវាស្របទៅនឹងការចង់បានរបស់ហ៊ុនសែនពេលដែលយើងធ្វើសកម្មភាពកាន់តែខ្លាំងហ៊ុនសែននឹងឆ្លើយតបហើយបើយើងធ្វើទៅហ៊ុនសែនមិនឆ្លើយតបមានន័យថាយើងឥតតម្លៃជុំកាក់ដាក់ហ៊ុនសែនឆ្លើយតបយ៉ាងម៉េចបងប្អូនយើងខ្លាចអេហ៊ុនសែនគឺមិនដាច់ទៅជាលក់វត្តរនៅអ្នកនៅជប៉ុននៅកូរ៉េដែលទៅនិយាយអីផងហ៊ុនម៉ាណែតទៅជាមិនដាច់ជាលក់វត្តរការឆ្លើយតបនឹងឧទាហរណ៍ការចាក់ណាឧទាហរណ៍ថាយុវជនឬក៏សកម្មជនអ្នកនយោបាយដែលចេញពីប្រទេសជប៉ុនទៅហ៊ុនសែនចាប់ដាក់គុកបកបងប្អូនយើងមើលរាប់ខ្ញុំរាប់បាន4អ្នកទៅចុះ4ទៅ5អ្នកទី1គឺណែផិតសិដ្ឋាទី2គឺណែឈឹមស៊ីធរទី3គឺទាវណ្ណលទី4ស៊ុនចន្ទធីមានដល់15ទី5ខឿនវិរៈបងប្អូនឃើញទេសួរថាហេតុអីបានជាខ្មែរទៅពីស្រុកយួនទៅហ៊ុនសែនមិនដាល់ចាប់យើងកុំនិយាយខ្មែរក្រោមខ្មែរដែលទៅស្រុកយួនស្រុកហ៊ុនសែនមិនដាល់ចាប់ហេតុអីបានជាខ្មែរទៅពីអារ៉ាប់ទៅហ៊ុនសែនមិនដាល់ចាប់ហេតុអីបានជាខ្មែរនៅទៅពីឥណ្ឌាហ៊ុនសែនមិនដាល់ចាប់ហេតុអីមិនខ្មែរទៅពីស្វីសទៅហ៊ុនសែនមិនដាល់ចាប់ពីព្រោះហ៊ុនសែនមិនតបតហ៊ុនសែនមិនប្រតិកម្មវាឥតតម្លៃណយណាវាមិនបន្លាចវាមិនធ្វើឲ្យហ៊ុនសែនមុតវាមិនធ្វើឲ្យហ៊ុនសែនឈឺវាមិនធ្វើឲ្យហ៊ុនសែនប្របួសវាមិនធ្វើឲ្យហ៊ុនសែនភ័យខ្លាចអញ្ចឹងណាសកម្មភាពដែលហ៊ុនសែនឆ្លើយតបគឺការចាប់ចងហេតុអីបានហ៊ុនសែនឆ្លើយតបដោយការចាប់ចងនឹង6កតោយអញ្ចឹងត្រូវចេះតែប្រដឹងសួរបែបទស្សនៈវិជ្ជាលោជិកយើងត្រូវដឹងថាហេតុអីមនុស្សធ្វើអីតែងតែមានហេតុផលដូចជាយើងធ្វើបាតកម្មយើងមិនមានហេតុផលណែសុភ័ណ្ឌ SNG យើងធ្វើបាតកម្មយើងមានហេតុផលគឺបាក់លែងអ្នកទោសមនសិការបើកលំហសេរីភាពនិងលទ្ធិប្រជាធិបតេយ្យបោះឆ្នោតត្រឹមត្រូវរកសិទ្ធិមនុស្សនិងណែស្ដារលទ្ធិប្រជាធិបតេយ្យហេតុផលរបស់យើងទីចន្ទរណាជាហ៊ុនសែនចាប់ក៏មានហេតុផលដែរយើងធ្វើគឺមានហេតុផលរបស់យើងហើយនឹងមានគោលបំណងរបស់យើងហ៊ុនសែនចាប់មនុស្សសម្បត្តិមេក៏មានហេតុផលនិងគោលបំណងដែរមិនមែនជារឿងខុសច្បាប់អីទេហេតុផលនិងគោលបំណងរបស់ហ៊ុនសែនបនរដ្ឋីគឺដើម្បីឲ្យយើងឈប់តែប៉ុណ្្នឹងតែដើម្បីយើងគិតថាអញបាតកម្មកាន់តែខ្លាំងក៏អត់ប្រយោជន៍ដែរហ៊ុនសែនចាប់កាន់តែខ្លាំងចឹងបានតែខ្ញុំណាដាវីដាទីថ្ងៃមុននឹងឥឡូវនៅតែនិយាយដល់ដែលឈឺវិឆ័យថ្ងៃមុនខ្ញុំផ្ដល់បទសម្ភាសនៅក្នុងទំព័រ Facebook លោកប្រធានសំរងស៊ីរឿង
ការចាប់ចងហើយខ្ញុំបានផ្ដាំផ្ញើសារថាអញ្ចឹងអ្នកនយោបាយនៅក្នុងស្រុកត្រូវសម្លឹងមើលការសាមគ្គីហើយពង្រីកសកម្មភាពដោយមិនខ្លាចញញើតហ៊ុនសែនចាប់កាន់តែខ្លាំងពង្រីកសកម្មភាពឲ្យកាន់តែខ្លាំងបើហ៊ុនសែនចាប់កាន់តែខ្លាំងហើយយើងរួញយើងបាក់បោកខ្លោខ្លាចអ្នកដែលខ្លាចជាងយើងទៅទៀតគឺប្រជាជនប្រជាជនគេមើលតែយើងទេគេមិនបោះឆ្នោតឲ្យអ្នកទុនខ្សោយអ្នកដែលបាក់បោកខ្លោខ្លាចគេសម្លុតរីអាចទេឥឡូវអ្នកណាទៅបោះឆ្នោតឲ្យមនុស្សដែលគេសម្លុតរីអាចគេយកមនុស្សគេទៅបោះឆ្នោតឲ្យអ្នកអ្នករីអាចនឹងទៅដឹកនាំប្រទេសឬអីខ្មែរសាមគ្គីគេណាមិនសម្គាល់មហាម៉ាត់អកម្មថាយើងនឹងឈ្នះឬចាញ់ទេគឺគេនឹងបោះឆ្នោតឲ្យយើងនៅពេលណាដែលយើងមិនចុះញោមណាមិនចុះញោមដូចបដាល់ខ្ញុំតែនិយាយរឿងបដាល់ហ្នឹងណាបដាល់ចាញ់ក៏មហាជនអត់ខឹងដែរក៏បានលោតកឆើលកឆើលអាលោតណាមែនទេវាយទៅពេជ្រសារីអាវាយទៅហ្នឹងណាចាញ់មហាជនអាណិតឲ្យលុយទៀតនយោបាយដូចគ្នាបងប្អូនឲ្យទៅវាយអ្នកគ្រប់គ្រងណាហ៊ុនសែនចាត់មួយសកម្មភាពរីកអញ្ចឹងបានទីខ្ញុំផ្ដាំផ្ញើសារនេះថ្ងៃនេះវាពាក់ព័ន្ធទៅនឹងសកម្មភាពឯណយណាមែនទេគឺឲ្យតែហ៊ុនសែនចាត់កាន់តែខ្លាំងសកម្មភាពនៅស្រុកខ្មែររីកកាន់តែខ្លាំងរហូតយើងដាក់គោលដៅណាយុទ្ធនាការដល់ចូលគុកហេតុអីបានទីហ៊ុនសែនចាប់យើងដាក់គុកព្រោះមនុស្សជាច្រើនខ្លាចជាប់គុកគេសម្លាប់យើងគេបំបាក់យើងនៅចំណុចដែលយើងខ្លាចគេមិនដែលទៅវាយកន្លែងដែលយើងអត់ខ្លាចទេអានឹងទៅចេះបើនេះមនុស្សខ្លាចស្លាប់នៅរបបប៉ុលពតទើបមនុស្សបាក់ស្បាតលែងហ៊ានធ្វើអីទេបងដើម្បីខ្លាចគេយកទៅសម្លាប់នៅក្នុងប្រទេសកម្ពុជាមនុស្សខ្លាចជាប់គុកសគុណតរិទើបមនុស្សមិនហ៊ានធ្វើទាំងអស់ដូច្នេះណាបើសិនជាយើងអាចកលាខ្លួនអាចមិនហ្នឹងណាកលាខ្លួនគឺយុទ្ធនាការដល់ចូលគុកហ៊ុនសែនចាប់កាន់តែខ្លាំងពង្រឹងសកម្មភាពឲ្យកាន់តែខ្លាំងហ៊ុនសែនចាប់មួយពង្រឹងសកម្មភាព100ស៊ីនឌីនលីមហ៊ុនសែនចាប់100ពង្រឹងសកម្មភាព10000សកម្មភាពបះពេលដែលរឹកទៅតាមចលនាដែលហ៊ុនសែនចាប់អានឹងគឺបើមិនផ្អើលផែនដីទេគឺជារឿងចម្លែកហើយបើហ៊ុនសែនចាប់វៀនឈុនយើងស្ងាត់ចូលទៅក្នុងរុនក្តាមអានឹងគឺជាទីសកសាននៃពួកជនបដិការហ៊ុនសែននឹងមិនឈប់ចាប់ទេហ៊ុនសែននឹងមិនឈប់ចាប់ដោយសារតែយើងកិច្ចការចាប់ខ្លួនទេពីព្រោះបើហ៊ុនសែនចាប់យើងកិច្ចការចាប់ខ្លួនយើងខ្លាចការចាប់ខ្លួនហ៊ុនសែននឹងប្រើវិធីចាប់នេះដើម្បីបន្លាចឲ្យយើងក្រាបជារៀងរហូតហ៊ុនសែននឹងឈប់ចាប់បើចាប់លែងអស់ទូទាំងប្រទេសលោកជាអត់មានអីខុសពីនឹងទេមែនទេហ៊ុនសែននឹងមិនឈប់ចាប់ទេដោយសារតែយើងសម្របជំរួលខ្លួនតាមហ៊ុនសែនព្រោះខ្លាចហ៊ុនសែនចាប់ហ៊ុនសែននឹងឈប់ចាប់ពេលដែលយើងលែងខ្លាចការចាប់ហើយមនុស្សរាប់លានណាស់ហ៊ានដើរចូលគុកឲ្យតែមានថ្ងៃនឹងកើតឡើងថ្ងៃនោះជាថ្ងៃផ្លាស់ប្ដូរហើយប្រជាជន Share វីដេអូនេះទៅកាន់ប្រជាជនដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជនផ្ដាច់ការផ្លាស់ប្ដូរផ្នត់គណិតស៊ីធីនិងគឹមសៀងជាគ្រឿងខ្លែងទី2បតិកលាទីម្សិលមិញសំណាងមកម្សិលមិញខ្ញុំនិយាយពាក្យបង្កើតច្បាប់ដាក់ទោសអ្នកថាគ្មានរបបប្រល័យពូជសាសន៍ឬក៏ដាក់ទោសអ្នកការពារប្រឡាយពុទ្ធសាសអ្នកថាគ្មានរបបប្រឡាយពុទ្ធសាសដែលខ្ញុំបានលើកឧទាហរណ៍ឈុំសំណាងកាលពីម្សិលមិញគឺថាឧទាហរណ៍សូនរាជគិតកោសម្លាប់គេហើយសម្លាប់គេឃើញនៅក្នុងភូមិហើយខ្ញុំទៅស៊ីបបោខ្មោចបបោបុនខ្មោចទៅទៀតកុំភីហើយខ្ញុំនេះគេដឹងថាខូចគិតកោគ្រប់គ្នាស្រាប់តែគេនិយាយថាអាហ្នឹងគិតកោស៊ីបបោបុនខ្មោចស្រាប់តែគេថាអញមិនជឿទេអានឹងណាគិតតកអាគិតគេទៅចាប់អាអ្នកថាខ្ញុំមិនមែនជាគិតតកនឹងដាក់គុកអាអ្នកដែលប្រព្រឹត្តបទល្មើសអត់អីទីចន្ទ្រារម
អាហ្នឹងណាស្រាប់តែមានកូនសិស្សសូនតារាគាត់ជជែកជាមួយមិត្តភ័ក្តិរបស់គាត់ដែលជាគណៈបកប្រជាជនហើយណែមិត្តភ័ក្តិគាត់ថាអូយតែស្ដាប់សូនតារាហ្នឹងវាអង្គុយទៅទឹះហ្នឹងអាហ្នឹងក៏ប្រាប់ខ្ញុំខ្ញុំថាតាមគាត់ទេណាខ្ញុំមិនមែនមើងងាយខ្លួនឯងទេបងឲ្យថាតាមអញ្ចឹងគាត់ថាអញ្ចឹងតែស្ដាប់សូនថាលោកគ្រូគាត់ថាពួកម៉ាក់ខ្ញុំហ្នឹងថាស្ដាប់សូនតារាហ្នឹងអង្គុយទៅទឹះហ្នឹងអត់មានធ្វើការអីផងហើយវាដូចតែគ្នាវាមានអីខុសគ្នាអានេះអាដាក់ទោសអ្នកដែលការពីរបបបល័យពុះសាសហើយអាអ្នកថាគ្មានរបបបល័យពុះសាសនោះវាមានអីខុសគ្នាឲ្យទៅស្ដាប់សូនតារានោមវិញហ្នឹងពេលនោះគាត់ថាសុំទៅពួកសានានគីមគាត់ថាលោកគ្រូសុំទៅពួកឆ្លោយថាម៉េចខ្ញុំនឹងយកអាហ្នឹងទៅដាក់ហើយខ្ញុំជឿជាក់លើលោកគ្រូថាសម្ដីលោកគ្រូឲ្យតែកណាគេសុំទៅពួកយកទៅដាក់ដឹកបាត់កហ្មងមានច្រើនហ្នឹងបងប្អូនលោកសុផុតកាលពីមុនកាលនៅណែអឺងក់វ៉ាងកាលគាត់មិនទាន់ស្លាប់នៅលើយន្តហោះគឺបងប្អូនយើងសុំទៅពួកសូនតារាដាក់ដឹកបាត់កហ្មងណាគេសួរថាបាត់កហ្មងបាត់កហ្នឹងគេនៅតបានមែនទេមានន័យថាកាលណាយើងនិយាយទៅគេលែងចូលប្រធានបទតែយើងនិយាយឲ្យគេដូរប្រធានបទទៅជេរប្រចោមានន័យថាគេមិនអាចតតាំងជាមួយយើងបានទេមួយមួយទៀតខ្លះគេអត់និយាយគេប្លុកចោលក្លាសអាហ្នឹងគេហៅថាបាត់កបងប្អូននឹងខ្ញុំប្រាប់គាត់ថាម៉េចគាត់ថាចឹងពួកម៉ាក់គាត់ថាសុទ្ធសរិទ្ធគាត់ថាយីចុះអាគ្មានថាគ្មានរបបប្រល័យពូជសាសន៍និងប្រឆាំងទៅនឹងអ្នកការពាររបបប្រល័យពូជសាសន៍ដូចតែគ្នាតាអានេះស្ដាប់សូនតារាហ្នឹងវាអង្គុយទៅទឹះហ្នឹងវិញហើយសាមគ្គីទឹះខ្មែរកងវងពេលនោះខ្ញុំឲ្យទៅពួកទៅគាត់ឲ្យខ្ញុំបានប្រាប់ឲ្យគាត់ទៅនិយាយប្រាប់ពួកម៉ាក់របស់គាត់ថាចេះចុះបើខ្ញុំសូនតារាទទួលស្គាល់ថាមានរបបប្រល័យពូជសាសន៍ហើយខ្ញុំពោលសរសើររបបប្រល័យពូជសាសន៍ថារបបនឹងជាការដឹកនាំត្រឹមត្រូវគួរយកគំរូតាមនឹងពលសរសើរមេដឹកនាំប្រល័យពូជសាសន៍តើខ្ញុំមានទោសដែរឬទេបងប្អូនណាមួយម៉ាត់នឹងគាត់ថាអរគុណណាលោកគ្រូហើយគាត់ប្រហែលជាប្រមាណមែនទេប្រមាណម៉ោងក្រោយមកបានគាត់ផ្ញើសារមកខ្ញុំគាត់ថាមែនលោកបាត់កគាត់យកទៅសួរពួកម៉ាក់គាត់យកទៅសួរពួកម៉ាក់គាត់ថាគាត់ឆ្លាតចេញទេមែនទេគឺមិនស្អប់ឥឡូវខ្ញុំសួរបងប្អូនមើលមើលគេថាច្បាស់ដាក់ទោសអ្នកដែលនិយាយថាគ្មានរបបប្រល័យពូជសាសន៍សូនតារាថានឹងវាស្រាលអានឹងជាផ្នែកមួយតូចទេបើនិយាយចឹងមនុស្សរត់ខ្លួនអស់តដែលតដែលមែនទេតដែលតដែលត្រូវតែធ្វើដូចនៅអឺរ៉ុបនៅបារាំងឯងហៅច្បាប់ការពីពលពាកសរសើរពលពាកការពីពលពាកកាន់ជើងណាបើនិយាយអាពាកណាដែលបង្ហាញអំពីការលើកទឹកចិត្តពុកពុកការលើកទឹកចិត្តការមិនកោតទោសការមិនពីនៃណាពាក្យទាំងឡាយណាដែលបញ្ជាក់អំពីការសរសើរការលើកទឹកចិត្តការមិនកោតទោសឬក៏សកម្មភាពអីទាំងអស់ហ្នឹងអាហ្នឹងគឺវាទ្រង់ទលាទៀតអញ្ចឹងបានតែខ្ញុំចោទទៅពួកម៉ាក់គាត់ក៏ឆ្លើយរួចឆ្លើយរួចហើយណាមិនស្រួលគាត់ប្រែទៅជាស្ដាប់សូនតារាវិញទេចុះមួយហ្នឹងវានិយាយបំបត្តិមកគាត់ logic ទៅវិញត្រូវបាត់ក៏មែនឥឡូវខ្ញុំសួរមែនទេគេនិយាយថាច្បាស់ដាក់ទោសអ្នកដែលនិយាយថាគ្មានរបបប្រល័យពូជសាសន៍ចុះបើខ្ញុំសូនតារានិយាយថាមានរបបប្រល័យពូជសាសន៍តែជារបបល្អជាងរបបហ៊ុនសែនអានឹងនិយាយមិនអាហ្នឹងអានឹងបានត្រូវមានទោសអសសារអាការពីពួកអសសារអាការពីនឹងវាលើកទឹកចិត្តបើថាមានមិនមានហ្នឹងជាជំនឿច្បាប់គេមិនតែនិយាយរឿងមានមិនមានទេបងប្អូនមានមិនមានហ្នឹងងាយសម្គាល់ជាជំនឿជាទស្សនៈច្បាប់អត់កាត់ទោសជំនឿច្បាប់អត់កាត់ទោសទស្សនៈទៀតច្បាប់កាត់ទោសជំនឿថានៅស្រុកខ្មែរមានសាសនា4-5អ្នកណាដែលមិនកាន់ពុទ្ធសាសនាយកទៅកាត់ទោសអស់ហើយចឹងអ្នកកាន់គ្រឹះសាសនាយកទៅកាត់ទោសហើយចឹងពីហើយចេះតាមមតិលំហងវិធីអ្នកបើកបោកចឹងបាននៅខ្ញុំថាស្ដាប់សូនតារាកើនបញ្ញាស្ដាប់ច្រើនកាលណាណែមិនកាពិតមែនស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនទេណាណាក់ណយឥឡូវអ្នកណាខ្លាំងយកអានឹងទៅសួររដ្ឋមន្ត្រីឬក៏អ្នកបកើច្បាប់សូនរាថាអញ្ចឹងឥឡូវទៅសួរហ៎មានមិនដែលបងប្អូនច្បាប់គេមិនកាត់ទោសជំនឿនិងទស្សនៈទេ
ជំនឿវាជឿខុសខុសគ្នាមែនទេហើយទស្សនៈវាខុសខុសគ្នាអាមានគ្មាននឹងមានជាជំនឿត្រូវកាត់ទោសអ្នកដែលនិយាយការពីសរសើរលើកបន្តើងកាន់ជើងយើងកុំឲ្យមនុស្សទៅកាន់ជើងឃាតករកាន់ជើងរបបប្រល័យពូជសាសន៍ទៅលើកទឹកចិត្តឲ្យមានរបបប្រល័យពូជសាសន៍កុំអានេះអញ្ចឹងបើអ្នកឯងនិយាយថាច្បាប់កាត់ទោសអ្នកដែលថាគ្មានរបបប្រល័យពូជសាសន៍សូមតារាថាគ្មានថាមានរបបប្រល័យពូជសាសន៍ប៉ុន្តែខ្ញុំសរសើរថារបបប្រល័យពូជសាសន៍នឹងល្អជាងរបបហ៊ុនសែនឥឡូវខ្ញុំអត់ទោសផងណាអានឹងធ្ងន់ណាស់ណាបងប្អូនប្រិយជំនិត share វិរណិតកម្មប្រិយជំនិតដតៃទៀតលុយលុយតិចជូលេងទូរទស្សន៍សូនតារសុខចន្ទាហេងផុសស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី1ក្តៅបន្តិចថ្ងៃនេះមានមនុស្សជាច្រើនថ្ងៃនេះបានផ្ញើសារមកខ្ញុំសួរអំពីទស្សនៈគ្រូចូលលើក្នុងផ្នែកដើរកាត់សក់សិស្សកាត់ទាំងសក់ស្រីស្រីតើលោកគ្រូយល់យ៉ាងដូចម្តេចដែរមានសំណួរផ្សេងផ្សេងទៀតដែលមានលក្ខណៈស្រដៀងស្រដៀងនឹងប៉ុន្តែបដោតការយកចិត្តទុកដាក់ទៅលើគ្រូណាពូសវណ្ណាដើរកាត់សក់សិស្សមានខ្លះមិនមែនមានតែសំណួរទេគឺគាត់បានផ្ញើរូបភាពហើយខ្ញុំក៏មិនដឹងថាប្រភពនឹងបានមកពីណាទេមិនដឹងជានៃអាវីដេអូឬក៏រូបថតនឹងមានយូរហើយក៏មិនដឹងបងប្អូនណាកុំសូវជឿអ្វីដែលសូវមានក្នុង Facebook ពេកជួនកាលអារូបថតនឹងវាមានតែជា5ឆ្នាំ10ឆ្នាំមុនផងវាមិនមែនឥឡូវក៏ថាបានពេលដែលបងប្អូនយើងគាត់ផ្ញើរូបថតពេលដែលបងប្អូនយើងគាត់សួរអញ្ចឹងតាមទម្លាប់របស់សូនតារាគឺជាអ្នកសិក្សាស្រាវជ្រាវដើម្បីយុតិធម៌លីនដាចិនតាគាត់ចាប់ផ្ដើមវាយរកអាខោនណាដែលខុសប៉ុន្តែយើងអត់ឃើញអាប្រភពនេះអាខោន Facebook ទំព័រ Facebook ណាដែលបានបង្ហោះណាធានកុសលរឿងនឹងពិតប្រាកដនេះវាឃើញតែរូបថត2 3សន្លឹកហ្នឹងហើយមិននឹងជាឆ្នាំណាខ្ញុំវាអត់ដឹងអញ្ចឹងសន្តរានិយាយគឺយុត្តិធម៌ពីមួយខ្ញុំថាប្រភពនោះវាមានមែនព្រោះឃើញរូបថតនិងវីដេអូប៉ុន្តែវាអត់ដឹងឆ្នាំណាណាហើយប្រធានបទទី1នេះខ្ញុំភ្ជាប់ទៅនឹងក្មេងទំនើងតើក្មេងទំនើងកើតមកពីណាឬក៏នរណាបង្កើតក្មេងទំនើងឥឡូវខ្ញុំនិយាយអំពីគ្រូដើរកាត់សក់សិស្សសិនចុះពូនិយាយចឹងគាត់ថាលោកគ្រូទីកាន់ជើងទៅសាលលោកគ្រូសក់វែងអត់ទេមែនទេសក់វាចេះនិយាយស្អីវាហ្នឹងសក់វាអត់មានទៅចេះនិយាយអីវាទេខ្ញុំនិយាយអំពីចំណុចហ្នឹងខ្ញុំនិយាយអំពីប្រវត្តិបន្តិចប្រវត្តិនៃការគ្រូដើរកាត់សក់ខ្ញុំអត់ដឹងក្រោយមុនជំនាន់ប៉ុលពតមានន័យថាជំនាន់លន់នល់ឬជំនាន់សង្គមរាជនិយមមែនទេមែនទេប៉ុន្តែខ្ញុំដឹងជំនាន់ខ្ញុំបើតែខ្ញុំដឹងក្តីដឹងលហើយហ្មងគឺបាញ់ឆ្នាំ90ឆ្នាំ90មានន័យថាអាយុ10ឆ្នាំអីយើងចាប់ដឹងហ្នឹងមុននោះដូចសម័យព្រៀលព្រៀលសម័យហ្នឹងមុននោះដូចព្រៀលព្រៀលសម័យគាត់នៅពីក្មេងដឹងតែគេដុតរូបទីម៉ូងគេដុតរូបពួកចងកំហឹងយើងរត់តាមគេណាគេហៅអីអាពិវាចងកំហឹងហ្នឹងបើបនក្បត់ប្រឡាយពូនសាសប៉ុលពតអៀងសេរីមានសេរីហ្នឹងទៀតបនក្បត់ប្រឡាយពូនសាសប៉ុលពតអៀងសេរីឃើញសំផុនសើនសានសេអនុឌីតក្នុងតែដូចតែគ្នាខ្ញុំដឹងពីតូចតូចក៏ណាមានអារម្មណ៍ថាសពេចសពិលដល់យើងធំទៅមិនដឹងទៅណាបើនិយាយជំនាន់ខ្ញុំទស្សវត្សឆ្នាំ90ចន្លោះពីឆ្នាំ90ដល់ឆ្នាំ2000ខ្ញុំនៅវិទ្យាល័យណេះឆ្នាំ90ឬឆ្នាំ99គឺមានមែនមានគ្រូវិន័យគាត់ចូលដើរកាត់សក់កាន់កត្រៃមួយឆាប់ចឹងសម្លឹងមើលទៅថ្នាក់ខ្ញុំអត់មានទេបើថាថ្នាក់គេមានណេះហើយខ្ញុំឃើញផ្ទាល់ភ្នែកផ្ទាល់ភ្នែករឿងអីធម្មតាទលាប់ក្មេងៗ
នៅវិទ្យាល័យរំដោះជាតិកូនខ្មែរឲ្យតែម៉ោងនឹងចេញមុនណាទៅឈរតាមប្រអួតអើតកមើលគេបងប្អូនទីអត់ជឿចូលចិត្តណាស់ឈរតាមប្រអួតអើតកមើលគេហ្នឹងកុំសុខសាន្តអត់ដឹងប្រឡងយើងប្រឡងចេញមុនម៉ោងហ្នឹងទៅយើងចេញហើយឯគ្រូប្រឡងហើយគ្រូឲ្យចេញដាក់ឲ្យយកដាក់ឲ្យអត់ឲ្យនៅអង្គុយខាងប្រាក់គេយកជន់ចេញទៅទៀតហើយនៅដាក់អើតតាមប្រអួតណាអូខេប្រអួតណាបើកអើតអើតកល្មមហ្នឹងទៅអើតកមើលអើតទៅណ៎នេះចំបន្ទុកឋានៈមួយនឹងគ្រូវិន័យគាត់ចូលទៅកាត់សក់បន្តែគាត់តែឃើញគ្រូកាត់សក់ហ្នឹងខ្ញុំអត់ហ៊ានទៅអើផ្ទាល់ឯងឈរពីចម្ងាយឈរប្រហែលជា5ម៉ែត្រក៏មើលឃើញមិនទៅអើទៅខ្លាចគ្រូដេញពូជខ្លាចគ្រូអាហ្នឹងខ្ញុំឃើញជាក់ស្ដែងព្រៃមកគឺកាត់សក់ជើងក្អែកពីដើមគេហៅថាអាកាត់សក់ហ្នឹងកាត់សក់ជើងក្អែកហ្នឹងគឺខ្វែងយកតែម្ដងណាខ្វោកទៅមកខ្វោកមកហើយគេសោតពេញថ្នាក់មិនគិតទៅដល់តែពេលអញ្ចឹងទៅគឺមនុស្សកូនសិស្សបាក់ស្មាទៅសក់មិនទាន់ដោះឯងគូកាច់កោឈឹងឈឹងឈើទៀតមកអញ្ចឹងបានតែខ្ញុំចង់ដឹងថាតើរូបវីដេអូហ្នឹងវាពីមុនឬក៏សប្តាហ៍ថ្ងៃណាវាមុនឬក៏សប្តាហ៍ថ្ងៃចំណុចទី1ខ្ញុំនិយាយរឿងប្រវត្តិរឿងគ្រូកាច់សក់សិនចេះចំណុចទី2ខ្ញុំនិយាយរឿងវិវត្តនៃប្រព័ន្ធអប់រំម៉ែអានឹងបានយើងគេហៅចំណេះដឹងទូទៅខឿន BMC វិវត្តនៃប្រព័ន្ធអប់រំប្រព័ន្ធអប់រំគឺគេបែងចែកចេញជាច្រើនសម័យកាលណាបងប្អូនប៉ុន្តែប្រព័ន្ធអប់រំជឿនលឿនគេហៅថាប្រព័ន្ធអប់រំទំនើបគឺគេចាប់ផ្ដើមបែងចែកក្រោយសង្គ្រាមលោកលើកទី2ម៉ែប្រព័ន្ធអប់រំពីមុនហ្នឹងនៅលើពិភពលោកគឺដូចគ្នាទាំងអស់គេអត់ទាន់ចាត់ជាប្រព័ន្ធទេគេដូចថាមុនសង្គ្រាមលោកលើកទី2គឺប្រទេសខ្លះមានប្រទេសខ្លះអត់ប្រទេសខ្លះមានប្រទេសខ្លះអត់ការអប់រំហ្នឹងវាទៅលក្ខណៈគ្រួសារឯកជនវិហារវត្តអារាមអីចឹងទៅប៉ុន្តែប្រព័ន្ធអប់រំដែលមានស្តង់ដារផានរាយាមួយប៉ិតប្រកបដែលគេចាត់ទុកជាប្រព័ន្ធអប់រំលើពិភពលោកហ្នឹងណាគឺចាប់ផ្ដើមក្រោយសង្គ្រាមលោកលើកទី2ក្រោយសង្គ្រាមលោកលើកទី2មានន័យថាសង្គ្រាមលោកទី2នៅចប់ឆ្នាំ45ក្រោយឆ្នាំ45នឹងមកបើយើងនិយាយក្រោយឆ្នាំ45មកពិភពលោកចាប់ផ្ដើមមានប្រព័ន្ធអប់រំមានសាលាមានថ្នាក់អីចឹងទៅណាត្រឹមត្រូវមុនហ្នឹងក៏មានដែរមុនហ្នឹងមានតែគាត់ថាវាអត់ជាសកលភាពទេវាដោយតាមបូកនឹងប្រពៃណីខ្លះមុនសង្គ្រាមលើកទី2នឹងក៏វាមានដែរមុនសង្គ្រាមលើកទី1ហ្នឹងគាត់ថាខ្ញុំចង់និយាយថាសកលភាពដែលពិភពលោកចាប់ផ្ដើមចម្លងពីគ្នាស្រដៀងគ្នាហើយគេចាប់ផ្ដើមឲ្យឈ្មោះថាសុកលីនលីសម័យប្រព័ន្ធអប់រំទំនើបចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2មកប្រព័ន្ធអប់រំនឹងវិវត្តចេញជាច្រើនដំណាក់កាលប៉ុន្តែត្រូវបានគេកំណត់ទៅលើដំណាក់កាល3ធំធំទី1គេឲ្យឈ្មោះថាប្រព័ន្ធអប់រំ classic ជាភាសាអង់គ្លេសមែននេះប្រព័ន្ធអប់រំ classic classic នេះភាសាអង់គ្លេសក៏ classic ដែរមានន័យថាប្រព័ន្ធអប់រំបុរាណមែននេះវិវត្តចេញពីប្រព័ន្ធអប់រំបុរាណមកគឺវាមានអន្តរប្រព័ន្ធអប់រំមួយអន្តរប្រព័ន្ធអប់រំហ្នឹងគឺចន្លោះពីឆ្នាំ80ទៅឆ្នាំ90គឺសម័យកាលដែលបដិវត្តប្រជាធិបតេយ្យសិទ្ធិមនុស្សចាប់ផ្ដើមកើតនៅក្នុងមានអាការចុះបញ្ជីសិទ្ធិមនុស្សត្រូវបានអនុវត្តដោយប្រទេសជាច្រើនពីបលចឹងចន្លោះពីឆ្នាំ80មករហូតដល់ឆ្នាំ90អានឹងគេហៅថាអន្តរកាលសិទ្ធិមនុស្សអន្តរកាលសិទ្ធិមនុស្សនេះវាបណ្ដាលឲ្យប្រទេសជាច្រើនគេហៅប្រទេសខ្លះគេហៅថាអន្តរកាលកំណែទម្រង់ប្រព័ន្ធអប់រំអន្តរកាលកំណែទម្រង់ប្រព័ន្ធអប់រំនេះគឺនៅអឺរ៉ុបនិងនៅអាមេរិកប្រទេសមហាអំណាច
កំណែតម្រង់មុនគេនៅប្រទេសអាស៊ីកំណែតម្រង់យឺតអត់ទាន់ទេអត់ទាន់ធ្វើការកំណែតម្រង់នេះយឺតមែនទេគឺនៅក្នុងប្រទេសកម្ពុជាចាប់ផ្ដើមកំណែតម្រង់អាប្រព័ន្ធអប់រំនឹងណាប្រហែលជាឆ្នាំមែនទេប្រហែលជាឆ្នាំ95 96ចាប់ផ្ដើមហើយចាប់ផ្ដើមលេងចាប់ផ្ដើមទាន់ទៅនឹងអាសភាពកាយខ្ញុំគិតថាប្រហែលជាឆ្នាំ90ជាងចាប់ពីឆ្នាំ95មកនៅក្នុងប្រទេសកម្ពុជាណាមែនទេនឹងប្រព័ន្ធអប់រំសពថ្ងៃឃើញវិវត្តចឹងប្រព័ន្ធអប់រំនេះពីមុនមកគេហៅថាប្រព័ន្ធក្រោយសង្គ្រាមលោកទី2ហ្នឹងប្រព័ន្ធអប់រំ classic ប្រព័ន្ធអប់រំបុរាណហ្នឹងគឺគេយកលំនាំតាមការអប់រំបែបបុរាណតាមការអប់រំបែបបុរាណមានថាបុរាណតាំងពីមុនអាសង្គ្រាមលោកទី2ហ្នឹងមកតាំងពីឆ្នាំ1800មក1700 1800 1800 900មកណាក្រោយពីគេអនុវត្តអាប្រព័ន្ធអប់រំ classic បុរាណហ្នឹងមកគឺយុគសម័យសិទ្ធិមនុស្សគេចាប់ផ្ដើមធ្វើកំណែតម្រង់គេឲ្យឈ្មោះថាប្រព័ន្ធអប់រំកំណែតម្រង់ឬក៏ប្រព័ន្ធអប់រំបើប្រទេសខ្លះគេហៅថា psychology ដូចអាមេរិកអីដូចជា APA ហ្នឹង APA ហ្នឹងចាប់ផ្ដើមកើតពេលហ្នឹងគេហៅថាប្រព័ន្ធអប់រំចិត្តសាស្ត្រអ្នកខ្លះហៅថាចិត្តសាស្ត្រអ្នកខ្លះហៅថាកំណែតម្រង់អ្នកខ្លះហៅថាអន្តរកាលនឹងប្រព័ន្ធអប់រំសពថ្ងៃឥឡូវខ្ញុំនិយាយមុនសង្គ្រាមលោកលើកទី2បើយើងនិយាយអំពីប្រព័ន្ធអប់រំបុរាណប្រព័ន្ធអប់រំបុរាណគឺជាប្រព័ន្ធរើសអើងនិងប្រើប្រាស់ធម៌ក្តៅប្រព័ន្ធរើសអើងខ្ញុំនិយាយដូចនៅអាមេរិកនៅបារាំងមុនសង្គ្រាមលោកលើកទី1លោកលើកទី2ចិត្តយ៉ាងនិយាយថាមុនអាទាំងអស់ហ្នឹងឬក៏ចន្លោះទាំងអស់ហ្នឹងនៅអាមេរិកជនជាតិស្បែកខ្មៅអត់មានសិទ្ធចូលរៀនជាមួយពួកជនជាតិស្បែកសទេហើយបើសិនជាអ្នកនឹងបកកែយ៉ាងណាក៏ដោយបើចូលរៀនជាមួយពួកជនជាតិស្បែកសត្រូវអង្គុយណាអង្គរបរិយជាស្រុកកំណើតខ្ញុំបាត់ដោយឡែកអត់មានឲ្យប៉ះគេទេគេបែងចែកទីសកលនិងអ្នកបម្រើនិងម្ចាស់គេចាត់ទុកស្បែកខ្មៅជាទីសកលហើយប្រព័ន្ធអប់រំបុរាណគឺជាប្រព័ន្ធអប់រំបែបហិង្សាមានន័យថាដូចតែហ៊ានចឹងគ្រូវៃសិសណែគ្រូវៃសិសប្រព័ន្ធអប់រំបុរាណហ្នឹងវាមានអតិពលក្រោយសង្គ្រាមលោកទី2ក្រោយពីពិភពលោកចប់សង្គ្រាមមកគេរៀបចំប្រព័ន្ធអន្តរជាតិមួយមកគេយកអាប្រព័ន្ធហ្នឹងគឺគ្រូវៃសិសគ្រូវៃសិសពីដើមមិនមែនមាននៅខ្មែរទេគឺមាននៅទុំពិភពលោកពួកខ្មែរយើងយកតាមបារាំងសំបីតវត្តអារាមក៏មានអតិពលវត្តអារាមដែលរក្សានៅប្រពៃណីលោកវៃសិសហ្នឹងគឺគេហៅថាស្តង់ដាបុរាណពីដើមគ្រូវៃសិសគឺជារឿងត្រឹមត្រូវសិស្សខ្លាចគ្រូរហូតដល់តែពាក្យខ្មែរយើងគេនិយាយថាអញ្ចឹងខ្ញុំបកលកូនឲ្យលោកគ្រូហើយនេះយកតែឆ្អឹងហើយនឹងយកតែស្បែកឯងឆ្អឹងមកវិញបានហើយសាច់ឲ្យលោកគ្រូទាំងអស់មានន័យថាគ្រូចាប់សក់សិស្សបោកនឹងក្តារឃៀនគ្រូមូលស្រុកជាសិស្សគ្រូវាយសិស្សណែវាយខ្លាំងវាយឲ្យកញុំដៃទៀតវាយទៅសរសៃឡើងកើតហ្នឹងណាវាយបងមែនទេហើយក្បួនធ្វើទរណកម្មក្បួនធ្វើទរណកម្មហ្នឹងណាគឺដូចគេសួរចម្លើយអ្នកទោសអញ្ចឹងសោះត្រូវត្រង់ជើងស្ដូកហ៎សោះចូលសាលាឃើញគ្រូញាក់សាច់ទៅត្រុកម្នាក់មានជំនាន់ខ្ញុំគ្រូកំាំងពាត់ទៀតនៅបឋមសិក្សាអាយនៅបឋមសិក្សាគ្រូកំាំងភាសាបារាំងណាអានឹងខ្មែរយើងហៅតាមភាសាបារាំងពេជ្រអ៊ីនគ្រូកំាំងពាត់ឲ្យម្នាក់យកពាត់មួយទុកនៅចុងតុកដល់តែឡើងសោតមេលេខឬកលាំងសរសេរសរសេរមិនត្រូវគ្រូវាយឲ្យគ្រូឲ្យយើងរើសពាត់ទៀតខ្ញុំចាក់ស្ដីណាគ្រូឲ្យមើលឲ្យឆ្លាញ់ពាត់មួយណាតែមួយណាក៏ដល់មួយណាវាឈឺដូចតែគ្នាប៉ុន្តែមានពួកម៉ាក់ខ្ញុំម្នាក់អានោះពួកម៉ាក់ខ្ញុំវានៅផ្សារមែនទេប្រជុំរៀនយូរហើយ
ូម៉ាក់ខ្ញុំហ្នឹងកំណត់ខេកឹមវាឃើញអាតូចវារើសយកអាតូចមកអានោះនិយាយពីវាអត់ធៀបបកាយមិនទៅបកាយរស់ស៊ីឥឡូវទីមហាសថៃបើនិយាយពីរៀនហ្នឹងក៏ស្ទក់មកអានោះគាត់ទៅពីបង២៤ក៏សឹងតែមិនចេះតែរស់ស៊ីទៅបកាយវិញអានពូម៉ាក់ខ្ញុំចាក់ស្ដីភ្នែកមកឮក៏ឮតើដល់តែពេលគ្រូឲ្យរឿងពត់វាឃើញអាតូចនឹងដឹងយោខ្ញុំអត់ទេបាទខ្ញុំរើសអាធំអាពាត់ធំបងប្អូនដល់ម៉េចនេះសូត្រាគិតតាំងពីក្មេងបងប្អូនខ្ញុំគិតមកតាំងពីក្មេងមកធ្លាប់គ្រូវាយខ្ញុំរើសអាធំពូម៉ាក់ខ្ញុំឃើញខ្ញុំរើសយកអាធំចឹងវាគិតថាបងប្អូនដល់ម៉េចចឹងទីមួយអាធំគ្រូហ៊ានវាយខ្លាំងនេះខ្លាចបាក់យើងខ្លាចយើងខ្ទាតដាក់អាធំម៉ាំងបាក់ដៃមិនទៅហើយអាធំបើអាដំបងនឹងមូលមកម៉ាំងទុបអត់ទៅឈឺទេហើយគ្រូកាន់តាធំអត់ហ៊ានពឺតខ្លាំងពឺតខ្លាំងមិនងាប់មិនបាក់កអាហ្នឹងខ្លាចបាក់ឆ្អឹងណាគ្រូវាយគាត់ឲ្យយើងឈឺតើមិនឲ្យយើងបាក់ឆ្អឹងទេណាដល់តែពួកម៉ាក់ខ្ញុំមិនហ្នឹងវាឃើញខ្ញុំយកអាធំចឹងវាថាអត់យកតាមម៉ែទេអត់វាធ្វើខុសយកតូចអាតូចឆ្វាច់មកមកពលុតក៏ឆេងលុតក៏ឆេងណាអញ្ចឹងអាហ្នឹងគឺគេហៅថាវិធីបុរាណគ្រូវៃសាទរណកម្មសម្រាប់សិស្សដែលអត់ចេះណាក្រោយមកទៀតដែលខ្ញុំនិយាយថាសម័យសិទ្ធិមនុស្សណាវិញដួងឬក៏សម័យចិត្តវិទ្យាមុខវិជ្ជាចិត្តវិទ្យាសម្រាប់រីកចម្រើនពីដើមមុខវិជ្ជាចិត្តវិទ្យាអត់ទាន់រីកចម្រើនទេមុខវិជ្ជាចិត្តវិទ្យាវារីកចម្រើនក្រោយឆ្នាំក្រោយសង្គ្រាមលោកក្រោយសង្គ្រាមលើកទី2មកពីដើមមុខវិជ្ជាទាំងអស់ជាទស្សនវិជ្ជាមុនប្រមាណ200ឆ្នាំមុនគ្រប់មុខវិជ្ជាជាទស្សនវិជ្ជាគណិតវិទ្យាក៏ទស្សនវិជ្ជាដែរមានន័យថាទស្សនវិជ្ជាវាគ្រប់ដំណប់ទាំងអស់ប៉ុន្តែក្រោយឡើងចាប់ផ្ដើមបែកស្រួចតូចតូចទៅបែកគណិតវិជ្ជាធរណីមាត្ររូបវិជ្ជាគីមីមុនគេអារបស់នឹងមុនគេពីដើមមកណាសូមមុនសូមបែកអានឹងមុនគេមកនៅសល់ភូមិវិជ្ជាប្រវត្តិវិជ្ជាអានឹងក្នុងទស្សនវិជ្ជាឡើយក្រោយមកបាយជាសង្គ្រាមលោកលើកទី1នេះចាប់ផ្ដើមភូមិវិជ្ជាប្រវត្តិវិជ្ជាបែកប្រវត្តិជាតិអីបែកទៅហ្នឹងទស្សនវិជ្ជាវានៅសល់មុនដូចជាមុនទស្សវត្សឆ្នាំ80តាមមុនទស្សវត្សឆ្នាំ70មុនលន់ណុលចុះមុនសម័យលន់ណុលណានៅលើពិភពលោកយើងនេះមុខវិជ្ជា3នៅតែជាទស្សនវិជ្ជាទេគឺមុខវិជ្ជាសង្គមវិជ្ជាមុខវិជ្ជាចិត្តវិជ្ជាមុខវិជ្ជាទស្សនវិជ្ជាអាទាំងអស់ហ្នឹងចិត្តវិជ្ជាសង្គមវិជ្ជាគឺជាសាខារបស់ទស្សនវិជ្ជាមានន័យថាបើអ្នកណាទៅរៀនទស្សនវិជ្ជាគឺរៀនអស់ហ្នឹងប៉ុន្តែក្រោយឆ្នាំ70មកចាប់ដឹកបែកទៀតចាប់ដឹកបែកសង្គមវិជ្ជាមុនចិត្តវិជ្ជាសង្គមវិជ្ជាបែកមុនណ៎នេះគឺសិក្សាអំពីសង្គមសិក្សាអំពីបាតុភូតសង្គមប្រវត្តិសាស្ត្រសង្គមប្រវត្តិមនុស្សជាតិមនុស្សរវិជ្ជាមួយទៀតពីដើមមុខវិជ្ជា4នៅជាមួយទស្សនវិជ្ជាហ្នឹងគឺមុខវិជ្ជាទស្សនវិជ្ជានរៈវិជ្ជាសង្គមវិជ្ជានិងចិត្តវិជ្ជាណាសណ្ណនខឹមក្រោយមកទៀតក្រោយពីនរៈវិជ្ជាបែកមកសង្គមវិជ្ជាបែកមកគឺវានៅសល់ចិត្តវិជ្ជាមួយនៅជាមួយទស្សនៈបច្ចុប្បន្នចិត្តវិជ្ជាក៏នៅមួយទស្សនៈជាតិដែរគាត់ណាវាអត់មុតអ្នកដែលរៀនទស្សនវិជ្ជារៀនចិត្តវិជ្ជាវារៀនទូទៅវាអត់ជាជំនាញព្រមមនីរាជវាអត់ជាជំនាញទេអញ្ចឹងមុខវិជ្ជាចិត្តវិជ្ជាចាប់ផ្ដើមបែកពេលដែលមុខវិជ្ជាចិត្តវិជ្ជាចាប់ផ្ដើមបែកបូកផ្សំជាមួយសិទ្ធិមនុស្សទៅគេក៏ចាប់ផ្ដើមសិក្សាស្រាវជ្រាវចិត្តសាស្ត្រទៅលើខួរក្បាលរបស់មនុស្សនិងប្រាជ្ញារបស់មនុស្សសិក្សាទៅលើ a long memory short memory សិក្សាទៅលើបរិស្ថានបងប្អូនណា long memory short memory ខ្ញុំនិយាយថាការចងចាំវែងការចងចាំខ្លីបរិយាកាសបរិស្ថានសង្គមគឺវាជាឥទ្ធិពលទៅលើចំណេះដឹងដល់តែពេលចិត្តវិជ្ជាគេរកឃើញថាការធ្វើទេរណកម្មការវាយដំការធ្វើឲ្យសិស្សភ័យអត់មានបានប្រយោជន៍អ្វីអត់មានបានជួយឲ្យសិស្សខ្លាំងទេគឺសូន្យគេមើលទៅវាអត់មានផលប៉ះពាល់ទៅដល់អាការវិវត្តនៃខួរក្បាលនៃចំណេះដឹងណាការវិវត្តខួរក្បាលនៃចំណេះដឹងពេលហ្នឹងតើក៏ចិត្តវិទ្យាអ្នកជំនាញហ្នឹងចាប់ផ្ដើមកំណែតម្រង់ដាក់អាហ្នឹងទៅក្នុងវិស័យអប់រំណាដាក់អាហ្នឹងទៅក្នុងវិស័យអប់រំហ្នឹង
ក្រោយមកទៀតគេអត់ជឿនៅមានការសិក្សាជាបន្តពីពួកអាការសិក្សាស្រាវជ្រាវវិយតម្លៃជាបន្តបន្តទៀតទៅគូគេចាប់ផ្ដើមរកឃើញថា consistent គឺវាស្របមូលដ្ឋានថាអាការវៃនេះការសំឡុតការធ្វើទរណកម្មការបំភ័យមនុស្សគឺអត់ធ្វើឲ្យមនុស្សមានចំណេះដឹងទេគឺធ្វើឲ្យមនុស្សคลายទៅជាម៉ាស៊ីនទៅវិញម៉ាស៊ីនទៅទីហោតកាលហ្នឹងបងប្អូនណាកាលហ្នឹងមានសិស្សខ្លះប្រឡងតែអត់ចេះណាប្រឡងជាប់តែអត់ចេះបងយកអត់ចេះមិនចេះខ្ញុំនិយាយរឿងមួយអាហ្នឹងនិយាយចិត្តសាស្ត្រប្រឡងជាប់អត់ចេះចាំនិយាយថាសិស្សហ្នឹងចាំងដូចសាក់សេកតែអត់យល់ចាំមើលទៅរកដូចនេះហៅថាការបកកំណត់ដែលហៅថាការបកកំណត់គឺជាការរលាយចូលគ្នារវាងស្ទាំតូស៊ីនឹងអូវលហៅថាការបកកំណត់គឺជាការរលាយចូលគ្នារវាងស្ទាំតូស៊ីនឹងអូវលហៅកកតែប៉ុណ្ណឹងអានេះប្រទេសកម្ពុជាមានផ្ទៃដីប្រទេសកម្ពុជាបែងចែកជា3ស្ថានតែផ្ទៃ3ប្រទេសកម្ពុជាចែកជា3ស្ថានតែប៉ុណ្ណឹងរៀនណាស់ស្រីពៅរថាទៅហើយសួរថានឹងយល់ទេអត់យល់ទេបងប្អូនណារហូតមានសិស្សខ្លះណាអត់ចេះសោះប៉ុន្តែប្រឡងជាប់អត់ចេះសោះមិនអត់យល់អីមិនតិចប៉ុន្តែវាចាំគ្រូដាក់ឲ្យប្រមាណបន្ទាត់នឹងត្រូវតែចាំហ្មងត្រូវចាំមកដូចនេះហៅថាការបង្កកំណត់ដែលហៅថាការបង្កកំណត់គឺជាការរលាយចូលគ្នារវាងស្ពែមតូស៊ីនិងអូវលមែននេះប្រទេសកម្ពុជាស្ថានដីប្រទេសកម្ពុជាបានបែងចែកជា3គឺតំបន់ទំនាបកណ្ដាលតំបន់កំពង់រាបនិងតំបន់ប្រជុំភ្នំតំបន់ទំនាបកណ្ដាលតំបន់មាត់សមុទ្រតំបន់ប្រជុំភ្នំតំបន់កំពង់រាបចាំយល់អត់ដឹងថាអានឹងវាយ៉ាងម៉េចមនុស្សអត់យល់មែននេះហើយសូតមានលេខគឺចាំឡើងទិញដល់ធ្វើលំហាត់ធ្វើកើតមានច្រើនណាស់ចំនួនខ្ញុំហ្នឹងពីម្ដង2ដង4ដង5 6 4ដង8 3ម្ដង3ម្ដង4 3 4ដងហើយសូមតែប្រចាំវិញទៀតហើយដល់តែធ្វើចំណោតអត់ចាញ់ទេបងវត្តជុលមែនទេពីម្ដង2ដង4 2ដង6 4ដង8 5ដង10 3ម្ដង3ដង4 4ដង12 5ដង5 6 6ដង16 18ដង21ទៀតអត់ណា4ម្ដង4 4ដង8 4ដង12 4ដង16គឺបងយើងមកសូកនឹងសូកប៉ុន្តែដល់តែពេលធ្វើលំហាត់អត់ចាញ់ហើយជំនាន់នោះណាបងប្អូនគេសិក្សាស្រាវជ្រាវមកប្រព័ន្ធអប់រំដែលបង្ខំដែលធ្វើទរណកម្មបងប្អូនមើលក្នុងរបបខ្មែរក្រហមអាការធ្វើទរណកម្មវាធ្វើឲ្យមនុស្សលែងខ្លាយជាមនុស្សមនុស្សអត់ពិតណាវាធ្វើឲ្យមនុស្សអត់ពិតទេមនុស្សអត់ពិតយ៉ាងម៉េចការពិតគឺអត់ចេះអីទេមែនតែពិតគឺអត់ចេះអីទេប៉ុន្តែវាស្រាវខ្លាចចំពោះរៀនមិនមែនដើម្បីចេះដើម្បីខ្លាចរំពាត់នៅពេលនេះដែលសិស្សរៀនមិនមែនដើម្បីខ្លាចចេះទេព្រោះដើម្បីខ្លាយរំពាត់មនុស្សនឹងខ្លាយជាសាក់សេអានឹងចិត្តវិជ្ជាជំនាន់ឆ្នាំបងប្អូនអ្វីដែលសូមត្រង់និយាយនេះគឺវិជ្ជាសាស្ត្រនឹងខ្ញុំមិននិយាយទស្សនៈទៅសួរគ្រូអើគ្រូខ្លះបានស្រាវជ្រាវសូនណាស់នេះគាត់ស្ដាប់ទៅក៏យកជាចំណេះដឹងដែរណាពេលនឹងមកសាលានៅស្រុកអឺរ៉ុបនៅអាមេរិកបានចេញច្បាប់មែនទេហាមធ្វើទរណកម្មលើសត្វចាប់អានខ្ញុំនិយាយពីអន្តរកាលចន្លោះឆ្នាំ80ហើយបើជាឆ្នាំ80ហើយបានច្បាប់នៅប្រទេសជឿនលឿននៅអឺរ៉ុបមិនខ្ញុំមកចង់សម្ដៅលើប្រទេសបារាំងចង់សម្ដៅទៅលើប្រទេសអឺរ៉ុបវាមានប្រមាណ20ប្រទេសជឿនចាប់ផ្ដើមមានច្បាប់ម្នេះហាមទីរណកម្មលើសិស្សនៅប្រទេសអាមេរិកចេញមុនគេប៉ុន្តែចន្លោះហ្នឹងច្បាប់វាមិនអនុវត្តបានភ្លាមៗ 100% វាម្ដងបន្តិចនៅទសវត្សឆ្នាំ90នៅអឺរ៉ុបនិងអាមេរិកគឺអនុវត្តបានទាំងស្រុងស្ទើរតែ 90% 99% មានន័យថាពេលនោះគេចាប់ផ្ដើមវាយតម្លៃគុណភាពនិងប្រសិទ្ធភាពនៃការអប់រំនេះបងប្អូននៅដែលខ្ញុំអត់ចាំទេនៅដូចជានៅអាមេរិកនៅអឺរ៉ុបនៅអាមេរិកនៅអាមេរិកមានសាលាគេមុននឹងពេលនោះមានគេជំទាស់មានគេជំទាស់គេក៏ចាប់ផ្ដើមធ្វើ trail គេហៅថាពីសោតពីសោតរយៈពេលមួយឆ្នាំនេះរវាងថ្នាក់មួយដែលប្រើមធ្យោបាយទរណកម្មនិងថ្នាក់មួយដែលប្រើមធ្យោបាយអត់ទរណកម្មលើកទឹកចិត្តគេប្រើឲ្យគ្រូលើកទឹកចិត្តឲ្យគ្រូសរសើរឲ្យគ្រូទៀះដៃឲ្យគ្រូសរសើរលើកទឹកចិត្តគេធ្វើពិសោធន៍នៅអាមេរិកខ្ញុំចាំបានដែរដូចជាអត់ដឹងរត់ណាខ្ញុំអានសភាពមាននៅអាមេរិកបងប្អូននៅវាយ Google គេនៅនេះគេចាប់ផ្ដើមធ្វើពិសោធន៍ថ្នាក់មួយដែលមានទរណកម្មតែគេអត់ធ្វើនៅសាលាតែមួយខ្លាចមនុស្សឆ្លងដឹងណាគេធ្វើពីរអញ្ចឹងគេយកទៅវាស់លទ្ធផលទៅណាលទ្ធផលតេស្តលទ្ធផលប្រឡងគេសម្លឹងឃើញថាសិស្សដែលទទួលបានការសរសើរពីគ្រូសិស្សដែលគ្រូអត់វាយនេះគឺលទ្ធផលល្អជាងលទ្ធផលល្អជាងឯចំណែកសិស្សដែលអនុវត្តតាមក្បួនបុរាណគ្រូវាយខ្លាចគ្រូគឺលទ្ធផលនេះ
អដូចសិស្សដែលនេះទេដោយសារអីដោយសារសិស្សដែលខ្លាចគ្រូវាយគឺចេះតែមេរៀនដែលគ្រូឲ្យទេដល់តែដាក់អាលំហាត់ផ្សេងអាមេរៀនផ្សេងឲ្យបង្កើតអ្វីផ្សេងគឺគាំងទាំងអស់គាំងទាំងអស់សិស្សដែលដែលគ្រូអត់វាយគ្រូសរសើរគ្រូលើកទឹកចិត្តអាប្រព័ន្ធលើកទឹកចិត្តមនុស្សវិញអានឹងគឺលទ្ធផលគឺស្មើលទ្ធផលស្មើមានន័យថាអានៅក្នុងសាលាក៏ល្អអាខាងក្រៅក៏ល្អប៉ុន្តែសិស្សដែលគ្រូវាយហ្នឹងវាអត់ស្មើទេមែនទេអានៅក្នុងសាលាវាល្អប៉ុន្តែអាក្រៅអត់ស៊ុំធ្លាក់ដូចខ្ញុំនិយាយណាយ៉ាយ៉ាស៊ីលវើដូចខ្ញុំនិយាយថាពេលដែលសូមមីលេចសូមឲ្យរੂប៉ុន្តែដល់ធ្វើលំហាត់ធ្វើម្នាក់ម្នាក់ធ្លាក់ខ្ទេចបើឡងក៏ជន់អានឹងសារអីទេពីព្រោះពេលណាដែលគ្រូវាយទរណកម្មវានឹងប្រឹងរៀននៅអ្វីដែលគ្រូឲ្យនឹងឲ្យពេញឯងមកយកដាច់យកប្រលប់ប្រលប់ទៅវាទិញទល់ម៉ោង10ម៉ោង10យកទៅព្រលឹមឡើងវាភ្ញាក់ទិញទៅគ្រូនិយាយលើកដៃស្ទើរថាគ្មានខុសរួចខ្លួនសួរថាចេះអត់ចេះអត់យល់ទេអត់មានយល់ទេបងប្អូនណាដែលខ្ញុំនិយាយនេះគឺថាដូចព្រះសង្ឃព្រះសង្ឃមានមិនព្រះសង្ឃជាទូទៅយល់ណាប៉ុន្តែព្រះសង្ឃខ្លះដែលសូត្រធម៌ប្រឹងហ្នឹងមិនដឹងថាយល់តាមម៉េចណាចិត្តបងប្រឹងរៀនបែបចឹងរៀនបែបចឹងណាអូប៉ាំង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 ប៉ុន្តែបើឲ្យយល់វិស័យអាជីពវាមកគឺអត់យល់ទេអាហ្នឹងគឺខ្ញុំនិយាយរឿងវិស័យអប់រំបន្តិចថ្ងៃនេះមែនទេអញ្ចឹងវាវិវត្តមកដល់ហ្នឹងដល់តែពេលអញ្ចឹងមកបានជានៅសហរដ្ឋអាមេរិកនៅអឺរ៉ុបគេយកអាផ្កតាំងហ្នឹងអាផ្កតាំងនៃការពិសោធន៍ហ្នឹងបានគេចេញច្បាប់មកថាវិស័យអប់រំគឺមិនអនុញ្ញាតឲ្យវាយសិស្សទេណាគឺតម្រូវឲ្យមានទម្រង់ផ្ដាល់កិច្ចការនិងការលើកទឹកចិត្តការធ្វើទរណកម្មបែបស្រីបន្ទុកមិនឲ្យប៉ះពាល់លើរាងកាយទេពីនោះច្បាប់ចិនច្បាប់ចិននៅក្នុងប្រទេសកម្ពុជាណាក្រោយឆ្នាំបោះឆ្នោត93បងប្អូនគ្រូដែលមានដែលអាយុច្រើនជាងសូនារ៉ាគាត់ដឹងក្រោយឆ្នាំ93បោះឆ្នោតហើយហ្នឹងដែលគណៈបកប្រជាជនចាញ់ឆ្នោតហ្នឹងណាគឺយើងចាប់ផ្ដើមយកអាទំនើបកម្មកំណែតម្រង់ហ្នឹងក៏ចេញច្បាប់លែងឲ្យគ្រូវាយសិស្សលើគ្រូវាយសិស្សប៉ុន្តែនៅក្នុងប្រទេសកម្ពុជាវានៅសល់ចំហាយរហូតប្រហែលជាដល់ឆ្នាំ2000អីបានលែងមានមែនទេមុនហ្នឹងនៅមានទេទោះបីជាឆ្នាំ93ចាប់ផ្ដើមគ្រូលែងវាយសិស្សហើយគឺចាប់ផ្ដើមយកអាកំណែតម្រង់ទំនើបហ្នឹងវិញអញ្ចឹងអានេះគឺជាការវិវត្តទៅនៃវិស័យអប់រំរហូតដល់បច្ចុប្បន្នហ្នឹងនៅតាមសាលាទាំងអស់គឺគេអនុវត្តការមិនធ្វើទរណកម្មការលើកទឹកចិត្តការសរសើរការបង្កើតសកម្មភាពការបង្កើតសាមគ្គីភាពវិញប៉ុន្តែឥឡូវយើងត្រឡប់មកចុះគ្រូកាត់សក់សិស្សគ្រូកាត់សក់សិស្សហើយមិនប្រតិកកាលាឥឡូវហ្នឹងប្រតិកកាលាត្រង់ថាគ្រូកាត់សក់សិស្សហ្នឹងវាគឺជាវិធីបុរាណវាគឺជាវិធីជំនាន់ទសវត្សឆ្នាំ80ណាជំនាន់ទសវត្សឆ្នាំ90ប៉ុន្តែសម័យឥឡូវខ្ញុំមិនដឹងទេវាអាស្រ័យទៅលើសាលាបានកំណត់ខ្ញុំមិននិយាយថាយ៉ាងណាទេប៉ុន្តែខ្ញុំចោទជាសំណួរសានចែកតើអ្វីទៅជាគោលបំណងនៃការអប់រំអ្វីទៅជាគោលបំណងនៃការអប់រំអ្វីទៅជាគោលដៅនៃការអប់រំខនធឿនណាគោលបំណងនៃការអប់រំគោលដៅនៃការអប់រំគឺចំណេះដឹងនិងសីលធម៌ចំណេះដឹងចំណេះធ្វើនិងសីលធម៌នៅអាមេរិកក៏ដោយនៅបារាំងក៏ដោយជាសកលចំណេះដឹងចំណេះធ្វើនិងសីលធម៌ភាសាបារាំងគេហៅថា savoir être savoir faire អានេះចំណេះដឹងចំណេះធ្វើនិងសីលធម៌ចំណេះដឹងវាទៅពេកมันអាចអត់ចេះអត់ចេះដឹងអំពីមេរោគនីតិវិធីទៅធ្វើពេទ្យបានទេហើយចេះដឹងហើយបើអត់ចេះធ្វើអត់ចេះអនុវត្តក៏មិនអាចទៅធ្វើពេទ្យបានដែរអញ្ចឹងបានជានៅស្រុកនេះគេចុះស្តាណាចុះកម្មសិក្សាខ្លាំងគ្រូភាសាអង់គ្លេសគ្រូគណិតវិទ្យាចំណេះដឹងគណិតវិទ្យាជ្រៅជ្រះដើម្បីធ្វើគ្រូគណិតវិទ្យាបានទោះតែចេះគណិតវិទ្យាទៅតាមកម្រិត
កម្រិតយើងត្រឹមណាដែលធ្វើជាគ្រូអនុវិទ្យាល័យកម្រិតយើងត្រឹមណាដែលធ្វើគ្រូវិទ្យាល័យកម្រិតយើងត្រឹមណាដែលធ្វើគ្រូមហាវិទ្យាល័យប៉ុន្តែទោះយ៉ាងណាក៏ដោយកម្រិតគឺឆ្លើយតបបើយើងចង់និយាយថាទោះអនុវិទ្យាល័យក៏ដោយវិទ្យាល័យក៏ដោយបើយើងជាគ្រូគណិតវិទ្យាត្រឹមទី1មានចំណេះដឹងផ្នែកគណិតវិទ្យាបើអត់មានចំណេះដឹងផ្នែកគណិតវិទ្យាទេមិនអាចធ្វើគ្រូបានទេអត់ធ្វើគ្រូបានទេអញ្ចឹងអានឹងទីត្រូវចំណេះដឹងមួយទៅចំណេះធ្វើបើយើងចេះគណិតវិទ្យាប៉ុន្តែយើងអត់ចេះបង្រៀនយើងបរៀនយល់ដល់ខ្លួនឯងយើងអត់ចេះធ្វើអត់ចេះអនុវត្តយើងចេះអង់គ្លេសតែយើងអត់ចេះបង្រៀនបង្រៀនយល់ដល់ខ្លួនឯងអញ្ញាតែម្នាក់ឯងទៅគណិតវិទ្យានឹងធ្វើលំហាត់តែម្នាក់ឯងទៅអាសើមកថាអត់មានយល់អីផងយល់តែយើងតែឯងអានឹងគឺអត់ប្រយោជន៍ចេះកុំព្យូទ័រយើងចេះប៉ុន្តែឲ្យប្រើមិនអត់កើតអញ្ចឹងអាទី1គោលដៅនៃការអប់រំគឺគេត្រូវមានចំណេះដឹងចំណេះធ្វើនឹងសិលធម៌សិលធម៌នឹងវាមានគុណធម៌វាមានសុជីវធម៌វាមានការចែករំលែកការរស់នៅជាមួយគ្នាក្នុងសង្គមវាមានវិន័យវិន័យគឺវាបង្កប់នៅក្នុងសិលធម៌ទេអានេះគេនិយាយខ្លែងចែណ៎ណែប៉ុន្តែឥឡូវយើងសួរតើតើសក់មានអីពាក់ព័ន្ធជាមួយនឹងចំណេះហ្នឹងនឹងត្រឡប់មកវិញយាយតើសក់វាមានអីពាក់ព័ន្ធជាមួយនឹងវិន័យវិដូចនេះដែរហៅថាវិន័យវិន័យគឺជាក្បួនខ្នាតច្បាប់ណែតើឯកសន្តានវាមានអតិពលអីទៅលើចំណេះដឹងបើយើងកាត់សក់បានស្អាតស្លៀកពាក់បានស្អាតមានឯកសន្តានត្រឹមត្រូវតើវាធានានៅចំណេះដឹងនិងសីលធម៌បានដែរឬទេតើចំណេះដឹងនិងសីលធម៌គឺជាវត្ថុឬក៏ជាអរូបិយអានេះវាត្រូវចង់សួរចេះបើចំណេះដឹងវាពាក់ព័ន្ធសក់ដែរឬទេចំណេះដឹងវាពាក់ព័ន្ធនឹងខោដែរឬទេចំណេះដឹងវាពាក់ព័ន្ធកៅអៅដែរឬទេព្រោះខ្មែរយើងគេថាអ្នកដែលស្លៀកខោកៅប៊យវាឆ្លើយបើអ្នកដែលទុកសក់វែងវាច្រឡឹងនេះវាចេះឬក៏មើលទៅវាអត់ចូលចិត្តចឹងវាត្រូវតែកាត់វាចោលយើងចោលជាសំណួរទេអានឹងតែសំណួរត្រឡប់ទៅចិត្តសាស្ត្រវិញណាតើការអប់រំនឹងវាមានពាក់ព័ន្ធអីជាមួយសក់ហេតុអីបានជានៅសកបរាំងនៅសកអាមេរិកហ្នឹងជាប្រទេសមហាអំណាចឡើងទៅដល់ឋានប្រចាំសិស្សទុកសក់ស្រាច់ចិត្តហ្នឹងសិស្សទុកសក់ស្រាច់ចិត្តអាណាកាត់ទៅអាណាមិនកាត់អត់ទៅឥឡូវខ្ញុំគាត់ទៅចង់សួរចឹងណាពួកយើងនិយាយយើងធ្វើអីឲ្យវាមានហេតុផលឲ្យវា logic ណាអាពិសីតារាឲ្យវាហេតុផលឲ្យវា logic ខ្ញុំចោទជាសំណួរដើម្បីឲ្យទៅ brainstorming ដើម្បីឲ្យទៅជាកណនីមកខ្ញុំសនារាតាំងពីដើមមកធ្វើគ្រូអូនខ្ញុំអនុវត្តតាមសាលា 100% ទាំងអស់មើលមានន័យថាបើសាលានឹងតម្រូវឲ្យធ្វើនឹងអានេះជាវិន័យប៉ុន្តែបើឲ្យខ្ញុំទៅរឹតបន្តឹងដេញអានេះវាសាឯកសន្តានឯកសន្តានខ្ញុំមិនដាច់ទេទៅឲ្យគ្រូវិន័យពីព្រោះខ្ញុំយល់ឃើញថាកណាត់វាជាហើយជាកណាត់ទេថាសក់យើងសក់អមេតិពលនេះទេបងមួយទៀតអ្នកប្រាជ្ញនៅលើពិភពលោកសត្វសក់វែងដូចជាកាលម៉ាក់ដូចជាលេនីនដូចជាអាយន៍ស្តាញសូក្រាតគេថាជំនាន់ហ្នឹងអត់មានអីកាត់សក់ទេអត់មិនជំនាន់ហ្នឹងសង្គ្រាមកាប់គ្នាស្លាប់បង្ហូរឈាមធ្វើដាវបានធ្វើកបិតកោសក់អត់បានហើយចាំថាទើបកបិតកោសក់បានអញ្ចឹងកន្លែងនេះដែលខ្ញុំលើកមកថាខ្ញុំអត់មានចំទាស់អីទេអាស្រ័យទៅលើច្បាប់ដែលសាលានីមួយនីមួយកំណត់ហើយអាស្រ័យទៅលើសិស្សឯកភាពប្រទេសសិស្សត្រូវឯកភាពចុះកំត្រាចុះសិស្សតាមពិតណាមុននឹងយើងគ្រូទៅកាត់សក់សិស្សមកយើងត្រូវតាមវិន័យត្រឹមត្រូវត្រូវមានក្រដាស់ស្នាមណាបងប្អូនក្រដាស់ស្នាមចាំជាប័ណ្ណបញ្ជីផ្ទៃក្នុងប័ណ្ណបញ្ជីផ្ទៃក្នុងត្រូវឲ្យសិស្សសញ្ញាណាតែមកសូត្រដែរនិយាយនឹងចេះទៅដល់បីរីកចម្រើនទេបើអញ្ចឹងគ្រូខុសអត់មានដូចសម័យគុំនេះសម័យពីដើមនឹងគ្រូដើរកាត់សក់គេសេរីណាខុសណាគឺអញ្ចឹងណាបើនិយាយពីវិន័យអ្នកដែលដើរកាត់សក់គេខុសមុនគេហ្មងសូត្រតែសូត្រដែរនិយាយចឹងថាសក់វែងអត់ទេបើយើងនិយាយពីវិន័យនិយាយរឿងដូចនៅក្រុមហ៊ុននៅសាលាអីវាត្រូវមានប័ណ្ណបញ្ជាផ្ទៃក្នុងប័ណ្ណបញ្ជាផ្ទៃក្នុងហ្នឹងណា
ត្រូវអានត្រូវចែកមិនទៅចូលរៀនហ្នឹងមានតែបាត់ច្រើនតែមកសន្លឹកត្រូវអានឲ្យសិស្សស្ដាប់ហើយឲ្យសិស្សហ្នឹងសញ្ញេលើបទបញ្ជាផ្ទៃក្នុងហ្នឹងថ្នាក់ហ្នឹងគ្រូកូពីចែកទៅហើយຕົកម្នាក់នៅមួយគ្រូមួយទៀតបាត់នៅជញ្ជាំងបំជាផ្ទៃក្នុង1 2 3 4 5ហើយសិស្សម្នាក់ម្នាក់សញ្ញេរបស់ខ្លួនឯងហ្នឹងຕົកយកទៅផ្ទះបើសិនជាអ្នកនឹងរំលោភបទបញ្ជាផ្ទៃក្នុងអាហ្នឹងកាត់សក់ប៉ុន្តែរបស់បញ្ជាផ្ទៃក្នុងគាត់បាននិយាយពិសាយើងទៅកាត់សក់គ្រូខុសហើយហើយរបស់បញ្ជាផ្ទៃក្នុងហ្នឹងនិយាយអត់ច្បាស់ថាសក់សំរុំមែនទេសក់សំរុំនឹងដែរសំរុំត្រូវវិន័យទៀតត្រូវនិយាយថាត្រូវតែកាត់សក់ឲ្យខ្លីនេះកុំឲ្យធ្លាក់ផុតកញ្ចឹងកមិនកុំឲ្យក្របស្លឹកត្រចៀកអញ្ចឹងសក់ណែដែលមិនក្របកញ្ចឹងកមិនក្របស្លឹកត្រចៀកអត់ខុសទេអត់ខុសទេមែនទេអានោះគឺត្រូវមានបទបញ្ជាទៅក្នុងព្រោះសះមិនមែនជាទេហ៊ានទេទេហ៊ានបលិសបៃអឹងគេមានបទបញ្ជាទៅក្នុងគឺជាវិន័យជាកលាអប់រំចាំប៉ុន្តែយើងត្រូវដឹងថាគោលដៅដែលយើងចង់អប់រំសះតែយើងចង់បានអីចង់ឲ្យធនធានមនុស្សហ្នឹងតើធនធានមនុស្សហ្នឹងពេលដែលយើងកាត់សក់ឲ្យវាតងោលឲ្យវាដើរដើរកោចសក់សេះហ្នឹងនៅក្នុងសាលាចុះមកចេញក្រៅសាលាទៅយល់ដែរចេញក្រៅសាលាសេរីធ្វើមិនក្បាលទេសាលាជាផ្នែកបណ្ដុះបណ្ដាលឲ្យមនុស្សហ្នឹងពីអាក្រក់ទៅល្អចុះបើនៅក្នុងថ្នាក់សាលាស្អាតដូចចេញក្រៅសាលាឬសម្ងំសម្ងំអាហ្នឹងមិនត្រឹមត្រូវវាត្រូវឲ្យនៅក្នុងសាលាហ្នឹងអាមិននៅក្រៅវាអញ្ចឹងព្រោះសាលាជាផ្នែកបណ្ដុះបណ្ដាលដូចចំណេះដឹងទៅជាវិជ្ជាពិតទៅរ៉ាយើងមានចំណេះដឹងនៅក្នុងថ្នាក់យ៉ាងម៉េចចេញក្រៅទៅវាទៅផ្សេងណាអញ្ចឹងបានខ្ញុំចោទសួរថាតើសក់តើខោអាវអានេះវាមានអតិពលអីទៅលើចំណេះដឹងតើមនុស្សនឹងសក់ស្អាតនឹងចំណេះដឹងវាទៅជាយ៉ាងម៉េចជួមនុស្សនឹងដែលស្រឡាញ់សក់ស្រឡាញ់សាក់ទៅរើអ្នកខ្លះសាក់សាក់មានអីខ្លះគេចូលចិត្តស្អាតនោះគេតើប៉ុន្តែចេះសាក់ទៅដើមសម្រាប់តែអ្នកធ្វើសង្គ្រាមទេមែនទេអានេះជាចំណូលចិត្តរបស់មនុស្សចំណូលចិត្តរបស់មនុស្សវាមិនមែនជាអំពើអកតកម្មទេណាអញ្ចឹងសរុបសេចក្តីមកចំណុចនេះខ្ញុំគ្រាន់តែចង់និយាយឲ្យខ្លីថាចេះរឿងគ្រូកាត់សក់សិស្សឬគ្រូមិនកាត់សក់សិស្សអាស្រ័យលើបទបញ្ជាផ្ទៃក្នុងស្ថាប័ននីមួយនីមួយបើបទបញ្ជាផ្ទៃក្នុងនឹងវាអញ្ចឹងហើយសិស្សបានចុះហត្ថលេខាទទួលយកអាបទបញ្ជាផ្ទៃក្នុងនឹងអាហ្នឹងគឺគ្រូមែនទេធ្វើសរសេរទៀតថាអ្នកណាបើមិនកាត់សក់ទេគណៈកម្មការវិន័យនឹងចូលកាត់សក់ដល់ក្នុងត្រាក់អាហ្នឹងវាកាត់ត្រូវមែនហើយត្រូវឲ្យសិស្សឯកភាពទៀតសិស្សខ្លះមិនឯកភាពអត់រៀនសាលាហ្នឹងក៏បានដែរព្រោះអាហ្នឹងវាមិនជាច្បាប់ក្រសួងបើវាជាចេញដោយក្រសួងអប់រំអាហ្នឹងត្រូវមែនទេបើក្រសួងអប់រំចេញវាសកលហើយប៉ុន្តែបើក្រសួងអប់រំមិនបានចេញទេសាលានីមួយនីមួយចេញវាជាជំរឿនរបស់សិស្សសិស្សនឹងថាសាលាហ្នឹងសក់វែងយ៉ាងបានទេអញទៅរៀនសាលាផ្សេងបានអាហ្នឹងមែនយើងធ្វើអីណាវិស័យអប់រំឲ្យនាំមុខគេឲ្យវាឈានមុខគេបើយើងចេះតែពីតែពីតែប្តេះតែផ្ដាស់កុំច្រឡំថាយើងត្រូវហើយយើងខុសហ្នឹងអ្នកខ្លះអាចខ្លួនឯងខុសសោះផ្សាយអួតប្រាក់គេទៅឲ្យចង់ឲ្យគេសរសើរសក់វាអត់មានទេពាក់ព័ន្ធជាមួយចំណេះដឹងទេនៅស្រុកអាមេរិកនៅស្រុកអឺរ៉ុបណាគឺគេមិនដែលទៅធ្វើសក់ផងចុះយើងថាហែងទៅដូចអីអាមេរិកអឺរ៉ុបមិនដូចក៏បានដែរប៉ុន្តែត្រូវមានប័ណ្ណបញ្ជាផ្ទៃក្នុងប័ណ្ណបញ្ជាផ្ទៃក្នុងមាននៅសាលាឯកជនខ្លះគេមានឯកសណ្ឋានគេតម្រូវឲ្យអញ្ចឹងសាលាខ្លះអត់មានឯកសណ្ឋានសាលាខ្លះគេតម្រូវឲ្យកាត់សក់អីផ្សេងអញ្ចឹងទៅរំលេតាអ៊ុំសាលាខ្លះគេមិនតម្រូវឲ្យកាត់សក់អានឹងវាត្រូវតែបដោតទៅលើប័ណ្ណបញ្ជាផ្ទៃក្នុងថាប៉ុន្តែថាប័ណ្ណបញ្ជាផ្ទៃក្នុងនឹងវាជាសម័យសាលាឬក៏ជាច្បាប់របស់ក្រសួងអប់រំបើច្បាប់ក្រសួងអប់រំធ្វើអញ្ចឹងយើងត្រូវតែអនុវត្តហើយបងប្អូនយើងអានឹងជាច្បាប់ទេប៉ុន្តែបើយើងអត់មានច្បាប់ទម្លាប់អីត្រឹមត្រូវទេធ្វើគ្រាន់តែជាកំញើញដើរបលាចនឹងអានឹងវាអត់មានអធិបុលអីទៅលើចំណេះដឹងទេអញ្ចឹងហើយបានជាខ្ញុំត្រូវចោទសួរអានឹងប្រៀបធៀបរឿងក្មេងទំនើបដែលខ្ញុំដាក់តើនរណាបើកើតក្មេងទំនើបណាពីព្រោះអ្នកដែលបង្កើតក្មេងទំនើបបងប្អូនដឹងតើណាទេខ្ញុំមិននិយាយសារឡើងវិញព្រោះក្មេងដំណឹងនិយាយប្រធានបទ2ថ្ងៃព្រោះតែខ្ញុំច្បិចឲ្យចំណុចតូចមួយបងប្អូនមានដឹងថាវិស័យអប់រំណាចូលរួមបង្កើតក្មេងដំណឹងម្សិលមិញខ្ញុំនិយាយអំពីគ្រឿងញៀនម្សិលមិញខ្ញុំនិយាយអំពីវិស័យអប់រំម្សិលមិញខ្ញុំនិយាយអំពីភាពក្រីក្រដែលបណ្ដាលឲ្យមនុស្សបោះបង់ចោលការសិក្សា
ប៉ុន្តែលើយើងត្រឡប់មកកដោបវិញណាអត់ដឹងតែខ្លួនឯងណាវិស័យអប់រំនៅក្នុងប្រទេសកម្ពុជានិយាយពីប្រព័ន្ធណាអត់ដឹងថាក្មេងទំនើងកើតចេញពីប្រព័ន្ធអប់រំទុនខ្សោយអត់ដឹងទេណាតែខ្ញុំនិយាយថានៅសប្រាំងម៉ោងរៀនអត់ដឹងពីក្មេងណាបើក្មេងដើរក៏ដើរជាមួយគ្រូដែរគ្រូនាំចេញដើរបណ្ដើរបានដើរទស្សនកិច្ចឯងមានគ្រូកាន់តុងពាក់អាវណែអាអាវពន្លឺផ្លាតពន្លឺឯថ្ងៃគឺពាក់តែសិស្សឲ្យចេញដើរគេឲ្យពាក់អាវហ្នឹងឯងនៅសប្រាំងគឺថាសិស្សចេញដើរចុះកម្មសិក្សាឯហ្នឹងកូនសិស្សក្រោម16ឆ្នាំម្នាក់ម្នាក់ណាអាចទី7គឺត្រូវអាពាក់អាវផ្លាតពាក់អាវកាក់ខ្លាក់ផ្លាតទាំងអស់អត់ពាក់អាវនឹងគ្រូឲ្យដើរឯងអាហ្នឹងណាបងប្អូនវិស័យអប់រំទុនខ្សោយម្នាក់សូហ្វីលើជាហេតុបណ្ដាលឲ្យក្មេងៗអត់ចូលសាលាច្បាស់ក្មេងៗអត់ចូលសាលាជាហេតុបណ្ដាលឲ្យបាត់បង់ការអប់រំក្មេងៗអត់ចូលសាលាជាហេតុបណ្ដាលឲ្យពួកវាទៅប្រើគ្រឿងញៀនអនាថាទៅបង្កើតបងតូចទៅបង្កើតបងធំបុព្វហេតុដ៏ធំគឺក្រសួងអប់រំអត់ត្រួតត្រាអត់គ្រប់គ្រងក្មេងមាតាបិតាបានទេហើយអត់ទៅកាត់សក់ធ្វើឯងអាសម្បើមិញនឹងអត់មានប្រយោជន៍អីទេរៀបចំប្រព័ន្ធអប់រំឲ្យបានល្អគ្រប់គ្រងកុមារបង្កើតសាលាកថាបតិណែទៅជារឿងត្រឹមត្រូវហើយបើចាក់ពួកក្មេងទាំងអស់នឹងចាប់យកទៅណាបើមិនចាក់ចូលសាលាឲ្យចាប់យកទៅឯណាគេអត់ដឹងថាធ្វើឯងដើរសម្បើមកដឹងថាប្រព័ន្ធអប់រំនៅស្រុកខ្មែរជាផ្នែកនៃការបង្កើតក្មេងទំនើងអានឹងគេដែលរដ្ឋាភិបាលអត់បានដឹងគេដើរចាក់ផ្សាយព័ត៌មានតាម Face News ធ្វើឲ្យសម្បើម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 ភ្លេចគិតថាអត់ទៅមើលរដ្ឋមន្ត្រីក្រសួងអប់រំអត់ទៅមើលប្រព័ន្ធអប់រំកម្ដៅតម្រង់គ្រប់គ្រងមនុស្សប្រទេសមួយដែលមានយុវជនគ្រួងញៀនច្រើនអត់ចូលសាលាច្រើនបើមិនទៅស្ដីបន្ទោសក្រសួងអប់រំតើស្ដីបន្ទោសនរណាតើកាត់សក់ហ្នឹងអាសក់វែងអាសក់ខ្លីអាខោកបយហ្នឹងតើវាមានអធិបុលទៅលើចំណេះហ្នឹងអត់មានទេបងប្អូនអានឹងខកណាក់ទីទៅសក់ចំណេះដឹងគឺវាស្ថិតនៅក្នុងគ្រូកបាលឯនោះតើមែនទេវ៉ាន់ឆៃកំពុងធំអានឹងបានខ្ញុំថានោះណាដែលបង្កើតក្មេងជំនឿវាមានច្រើនប៉ុន្តែចំឡោយមួយដល់ចំគឺប្រព័ន្ធអប់រំនិយាយថាឯងគ្រូមកពីគ្រឿងញៀនគ្រឿងញៀននឹងមកពីប្រព័ន្ធអប់រំមនុស្សក្មេងក្នុងសាលាឯណាក្មេងក្នុងសាលាទោះវាប្រើគ្រឿងញៀនក៏មិនទឹកដែរតែជាង 1% មនុស្សឲ្យតែចូលសាលាចេញពីសាលាចូលផ្ទះក្រោមអាយុ16 18ឆ្នាំក្រោមការត្រួតត្រាពុកម្ដាយមានច្បាប់ត្រួតត្រាត្រូវណាអត្រានៃការប្រើប្រាស់គ្រឿងញៀនវាមានតិចប្រព័ន្ធអប់រំនៅកម្ពុជានឹងហើយដែលជាអ្នកបង្កើតក្មេងទំនើងឲ្យហ៊ុនសែនជឿក្បាលឲ្យហ៊ុនម៉ាណែតជឿក្បាលនោះឲ្យមើលប្រភពបញ្ហាថាវាមកពីណាផងតែទីកាត់ដេកអញ្ចឹងបាទខ្ញុំតនេះខ្ញុំសូមថាអត់ចោលតែលោកគ្រូអ្នកគ្រូខុសហ្នឹងគាត់ខ្ញុំនិយាយនេះនិយាយធ្វើវិញយើងជាប្រព័ន្ធអប់រំឲ្យវាឈានមុខគេធ្វើអីគេដល់វាមានលក្ខណៈយុត្តិធម៌លក្ខណៈសិលធម៌សិលធម៌អត់វាស់ដោយសក់ទេបងប្អូនណាសិលធម៌អត់វាស់ដោយអត់សក់ទេងល់បើប្រសងអត់សក់នោះដាក់កាមេរ៉ាប្រកបនៅវត្តណានោះមានឆ្នាំណាបងប្អូនមានដឹងទេលោកបួសផងហើយសួរថាចុះស្បង់ចពោហើយនឹងកោសក់ហ្នឹងជាសញ្ញានៃអតិទេពហ៎ងល់បើលោកនាងខៃហ៎បងប្អូនទៅវាយ Google ដូចលោកនាងខៃកាលណានោះស្រីទៅស្រោចទឹកដាក់ស្នែលោកឲ្យទៅងូតទឹកលាងសម្អាតខ្លួនសិនណែឲ្យស្អាតបានលោកសូត្របល័យចូលលោកបកបកាមេរ៉ានៅអាងូតទឹកនឹងចេញតែអស់បងប្អូនអានឹងសុលធរស្អីផ្ដោតលើប្រព័ន្ធអប់រំសំខាន់ជាងផ្ដោតលើសក់ផ្ដោតលើប្រព័ន្ធអប់រំសំខាន់ជាងផ្ដោតលើមើលខោឬក៏អាវប៉ណ្ណឹងយើងត្រូវតែសំរុំត្រឹមត្រូវហើយស្លៀកពាក់សំរុំតែបើយើងកំណត់ឯកសណ្ឋានកំណត់តែម្ដងកំណត់អត់ខុសទេពួកនៅសាលាខ្លះគេកំណត់សាលាខ្លះអត់ថានឹងត្រូវទុកសិតឲ្យសាលាវិញប៉ុន្តែបើថាប្រព័ន្ធអប់រំក្រសួងអប់រំត្រូវតែកំណត់ត្រូវតែកំណត់ឲ្យស្មើទៅឲ្យច្បាស់តែខ្ញុំនិយាយថាអ្នកដែលបង្កើតក្មេងទំនើងគឺក្រសួងអប់រំដេញទៅគឺចេញទៅនឹងប្រិយចំណិត share វីដេអូនេះទៅកាន់ប្រិយចំណិតទៅទៀតទូរទស្សន៍សនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់សិស្សមិនមែនជាទាហានទេសិស្សមិនមែនជាប៉ៃអំទេមិនមែនជាតលិះទេសាលារៀនគោលដៅគឺបណ្ដុះបណ្ដាលណេះចំណេះដឹងចំណេះធ្វើនឹងសិលធម៌បីពាក្យហ្នឹងនេះអត់មានទេលើសពីហ្នឹងទេគឺថាឲ្យខ្លាយទៅជាវិជ្ជាបណ្ឌិតវិជ្ជាបណ្ឌិតនឹងជាចំណេះដឹងនឹងចំណេះធ្វើហើយវិជ្ជាបណ្ឌិតទៅតែមានសិលធម៌
ដើម្បីឲ្យคลายទៅជាគ្រូបង្រៀនគ្រូបង្រៀននេះជាចំណេះដឹងនិងចំណេះធ្វើបើយើងអត់ចេះទៅធ្វើគ្រូមិនកើតមនុស្សល្ងងគឺវាផ្ទុយនឹងការអប់រំការអប់រំគឺដុសខាត់សំណាងកណ្ដាលមនុស្សល្ងងឲ្យទៅមានចំណេះដឹងចំណេះធ្វើនិងសិលធម៌ឯចំណេះវិន័យនឹងគឺស្ថិតនៅក្នុងសិលធម៌ទេមែនទេមនុស្សមានពេលខ្លះសឹកវែងឬក៏អីហ្នឹងមនុស្សនឹងមានសិលធម៌ល្អមិនទៅប៉ះពាល់សង្គមអីរៀនពូកែអីហ្នឹងក៏នេះតែបើតើអ្នកហ្នឹងមានជក់គ្រឿងញៀនដោយសារសឹកវែងអាហ្នឹងយើងទៅកាត់ទៅមិនអីទេទៅទោះយ៉ាងណាក៏ដោយវាអាស្រ័យទៅលើសាលានីមួយនីមួយឬក៏ក្រសួងបានកំណត់បើអត់បានកំណត់ច្បាស់ទេយើងកុំចេះតែដើរធ្វើអីប្រទេសប្រដាស់បើអត់ចឹងទេណាប៊ុនថុលឈីនវាផលដល់នៅគំរូអាក្រក់និងផលប៉ះពាល់វាអត់ល្អមើលទេប្រិយជំនិត share វីដេអូនេះទៅកាន់ប្រិយជំនិតដូចទៀតទូរទស្សន៍សនតារាស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី2អមពីព្រោះប្រធានបទទី2នេះញែកឲ្យច្បាស់រឿងវាកើតច្រើនថ្ងៃហើយលៀនពេញឡាយណាពិតទីក្រាំងគឺពាក់ព័ន្ធជាមួយប្រមូលពុនអញ្ចឹងយើងអត់ចាំបាច់និយាយសារដើមឡើងវិញប៉ុន្តែខ្ញុំសរុបអានឹងមកវិញសមិទ្ធផលរបស់ហ៊ុនម៉ាណែតហើយបងបងប្អូនណារកឃើញខុសពីខ្ញុំជាពិសេសគណៈបពាជិជនចេញវីដេអូមកផ្សាយផ្ទាល់តតុលជាមួយសនតារាថាឯងខ្ញុំរកខុសរកឃើញខុសពីសនតារាសនតារារកឃើញ3សមិទ្ធផលរបស់ហ៊ុនម៉ាណែតទី1គឺផ្អាកគម្រោងមូលដ្ឋានដោយសារអត់លុយធម្មតាមេដឹកនាំគេទៅដឹកនាំគឺគេធ្វើអាពីមានពីអត់ទៅមានដល់តែហ៊ុនម៉ាណែតទៅដឹកនាំធ្វើពីអាមានទៅអត់អាអត់ទៅមានហ្នឹងគេហៅថាអាមានកំណើតបងប្អូននេះគេហៅថាចម្រុងចម្រើនអាធ្វើឲ្យពីមានទៅអត់ហ្នឹងគេហៅថាអាអត់កំណើតអាចម្រើនអានេះគឺមកហ៊ុនម៉ាណែតខ្ញុំនិយាយទ្រឹស្ដីខ្មែរបងប្អូនណាទស្សនៈខ្មែរយើងកូនណាអត់កំណើតនិងកូនណាមានកំណើតកូនអត់កូនមានកំណើតទៅស្ដីទៅដឹងប្រពន្ធគេអ្នកដែលគេមិនប្រកាន់ទ្រព្យសម្បត្តិគេសួរតែចំណេះដឹងហើយនឹងកំណត់ទេមានកំណើតហើយមានកំណត់ណាបើអ្នកនឹងមានកំណើតមានកំណត់វាអត់លុយមែនវាគង់នឹងខ្លាយជាមហាសភ័យទេប៉ុន្តែបើកូននឹងនរិនថតរូបវាអត់កំណើតវាអត់កំណត់ទោះជីវិមមានឪចែកគេឲ្យណាក៏វាអស់ដែរអាកូនមានកំណត់មានកំណើតអានេះខ្ញុំនិយាយទិសស្រីទៅមានតែខ្លួនទៅទេអាចคลายទៅជាមហាសទ្ធិមានគ្រូសាររុងរឿងអាកូនអត់កំណើតអត់កំណត់ចូឌីវីសមានទ្រព្យសម្បត្តិក៏វានេះដែរអញ្ចឹងភាសាខ្មែរយើងបើនរណាដែលធ្វើពីអត់ឲ្យទៅមានអានឹងខ្មែរយើងគេហៅថាអាមានកំណើតអាមានកំណត់រីកចម្រើននោះណាដែលធ្វើពីមានឲ្យទៅជាអត់អានឹងខ្មែរយើងហៅថាអាអត់កំណើតអាអត់កំណត់អាចម្រៃអាចម្រៃគឺធ្វើឲ្យរបស់នឹងពីមានទៅទៅអត់អានឹងហៅអាចម្រៃអរគុណបងប្អូនដែលខ្ញុំនិយាយទូទៅហើយបងប្អូនទៅឆ្លងបញ្ចាំងឥឡូវយើងត្រឡប់មើលយើងពីមានគម្រោងថាវិការរាប់ម៉ឺនដើម្បីទៅជួយគម្រោងមូលដ្ឋានក្រន់តែហ៊ុនម៉ាណែតឡើងដឹកនាំប្រទេសភ្លាមគូផ្អាកមានន័យថាពីមានទៅអស់ទោះជាឯងមកស្រ័យថាអីអានឹងគឺវាមិនផលប៉ះពាល់ប៉ះពាល់ប៉ះបោកបើអត់ប៉ះពាល់ដកទៅអីចេះតែនិយាយយោវាតើតែប៉ះពាល់បានមេដកពិខុសិលារិទ្ធិធិបតីរិមាធិបតីវាបើមិនប៉ះពាល់មកឈួតទេតែអញអត់មានអញវាកាត់មកចឹងហើយទៅវាកាត់ទៅអីបើអត់មានពវៀននោះក្រែងផងអញវាលេងអញសាក់មើលអញចាំឲ្យប៉ែតដឹងទេប៉ាហេង
អានោះវាចេះអញ្ចឹងទី1អ្នកណាដែលរកឃើញខុសសូនារាយកមកប្រាប់សូនារាមកគឺហ៊ុនម៉ាណែតសមិទ្ធផលរបស់ហ៊ុនម៉ាណែតគឺប្រអាក់គម្រោងដកគម្រោងគឺអស់លុយអត់បានកើតបើហ៊ុនម៉ាណែតតែដឹកនាំប្រទេសអាគម្រោងឃុំនឹងវាឡើងកលាស់លៀនដោយគណៈបកសង្គ្រោះជាតិប៉ុនប៉ងណែជួយប្រជាជនអានឹងគឺគេហៅថាអាមានកំណើតអាមានកំណត់អានឹងខ្មែរយើងណាប៉ុន្តែបើមនុស្សណាដែលធ្វើអាពីមានទៅជាអត់ខ្មែរយើងហៅថាអាអត់កំណើតអាអត់កំណត់អាចំរៃអានឹងចំរៃហ្មងទៅតាចំរៃទៅនឹងខ្ទេចខ្មែរយើងមានពាក្យចំរៃមួយទៀតគេហៅថាមនុស្សណាឯកាស្អីជើងភ្លើងមន់ដល់មិនខ្ញុំអត់ចេះពាក្យហ្នឹងមែនស្អីគេមិនណាស្អីដៃភ្លើងជើងមន់ខ្មែរនេះសម្បូរទស្សនៈណាបងអានឹងអក្សរសិល្ប៍ឯណាគេថាមនុស្សដៃភ្លើងជើងមន់នៃលុតដៃភ្លើងហ្នឹងគឺថាចង្រៃអាមនុស្សដៃភ្លើងជើងមន់ហ្នឹងបកឲ្យស្មើអានឹងគេហៅពាក្យលេងពាក្យណាវាស្មើនឹងពាក្យប្រមាថហៅថាអាចង្រៃឬក៏គេហៅមនុស្សចង្រៃមនុស្សចង្រៃហ្នឹងមនុស្សដៃភ្លើងជើងមន់ហ្នឹងដៃភ្លើងជើងមន់ហ្នឹងវាចង្រៃហ្មងវាទៅកាន់អីឆេះនឹងខ្ទេចមែននេះវាទៅអាជើងមន់ឈរលើអីកាយនឹងខ្ទេចឈរលើស្រូវខ្ទេចស្រូវឈរលើកៅខ្ទេចកៅឈរលើតំណាំងខ្ទេចតំណាំងចឹងមកគេដេញមន់ណាកាយខ្ទេចទ្រីវណ្ណអាហ្នឹងហៅដៃភ្លើងជើងមន់ញ៉ឹងហ៊ុនម៉ាណែតគឺដៃភ្លើងជើងមន់ណាហ្នឹងយើងតាមសុភាសិតខ្មែរបើយើងសរសេរតែសេចក្តីអក្សរសិល្ប៍គឺគេអាចចោទសំនួរសួរថាហ៊ុនម៉ាណែតដឹកនាំពីមានទៅជាអត់តើដូចសុភាសិតខ្មែរដែលពោលថាជាបរោះដៃភ្លើងជើងមន់ដែរទេអានឹងសរសេរទៅខ្ញុំមិនដឹងទេអានឹងគ្រូដាក់ចិត្តតែសេចក្តីមកអញ្ចឹងចូលពន្យល់ណាមតិស្រុកនិងមតិផ្ទុយតែសេចក្តីគេមានមតិស្រុកមតិផ្ទុយមែននេះបើស្រុកហេតុអីបើផ្ទុយហេតុអីទី2គឺរឹតកកពុនបងប្អូនឃើញហើយវាស៊ីសម្បាក់គ្នាណាស់ណាបងប្អូនសុកសុកទៅផ្អាកគម្រោងហើយទៅរឹតកកពុនណាចឹងសមិទ្ធផលរបស់ហ៊ុនម៉ាណែតគឺរឹតកកពុនដល់តែពេលរឹតកកពុនទៅមនុស្សខ្លាចសន្តិភាពណាស់បងប្អូនដំបូងតែគណៈបកប្រឆាំងតែសកម្មជននេះដេកញាក់សាច់ទៅត្រើកភ័យខ្លាចរបបហ៊ុនដល់តែយូរយូរទៅប្រជាជនអាជីវករក៏ខ្លាចហ៊ុនសែនសន្តិភាពដែលផ្លែលីសឹកតែក្របបែកអានឹងអសសល់នេះដីធៀបហើយដៃភ្លើងជើងមន់ហ្នឹងមិនមែនអានឹងជើងមន់ទេនៃធៀបគឺសន្តិភាព Tiger Forest ដែលផ្លែវាសឹកតែក្របបែកហើយនៅប្រទេសកម្ពុជាអាមលុកសន្តិភាពនឹងគ្មាននរណាកិច្ចផុតពីអាមលុកនឹងទេហើយផ្លែវាម្នាក់ម្នាក់ខ្លាចតែទុំបើអាផ្លែសន្តិភាពនឹងវាឲ្យផលវាទុំវាជ្រុះតាណាណាគឺវាផ្ទុះងាប់តាហ្នឹងហ្មងបើអាផលសន្តិភាពនឹងវាផ្ទុះវាឲ្យផលនៅកំពង់សោមណាលុកសមុទ្រវាឲ្យផលនៅនៃភ្នំពេញណាវាផ្ទុះនៅបឹងតំបូងវាផ្ទុះនៅបឹងកក់វានាំឲ្យមានអ្នកជាប់ខ្នោះវាមានអ្នកជាប់គុកប្រត់ប្រាស់គ្រួសារហ៊ុនសែនជ្រៀងរំសបាយមែនទេហ៎បើវាផ្លែនឹងវាទុំជ្រុះនៅព្រះវិហារទៅវាដុតផ្ទះប្រជាជននៅព្រះវិហារទៅបើអាផ្លែនឹងវាផ្ទុះនៅគណៈបកប្រឆាំងទៅវារំលាយគណៈបកប្រឆាំងទៅបើវាផ្លែវាផ្ទុះនៅពលានយន្តហោះពូចតុងទៅវាចាប់អាណាទៅពីជប៉ុនសុនចន្ទីចាប់ដាក់គុកទៅបើអាផ្លែនឹងវាផ្ទុះវាធ្លាក់នៅផ្សារនឹងផ្ទុះខាងទូសាខ្ទេចបាត់អស់លីងហើយស្រុកមនុស្សកំពុងតែដាច់បាយខ្មែរយើងម្នាក់ម្នាក់តដរប្រឹងរស់ណាបងប្អូនតដរប្រឹងរស់អត់រត់អត់មានសង្គមមកកិច្ចអត់មានសេដ្ឋកិច្ចបង្កើតការងារឲ្យមនុស្សធ្វើអត់ជួយរកការងារធានាស្តង់ដារថាប្រជាជនម្នាក់ត្រូវមានការហូបចុកយ៉ាងម៉េចអត់ទេអាណាងាប់ងាប់តើអាណារត់តើអញច្បាបែងយកអាហ្នឹងណាពូធីអញ្ចឹងឥឡូវនេះអាផ្លែសន្តិភាពឲ្យផលហ្នឹងពូនេះឃើញកូនខ្មែរស្រឡាញ់ទឹកដីអាផ្លែសន្តិភាពហ្នឹងធ្លាក់នៅផ្សារម្ដងឥឡូវដល់តែធ្លាក់នៅផ្សារបិទទូសាក់ខ្ទេចអាហ្នឹងតែខ្ញុំនិយាយថាសមិទ្ធផលរបស់ហ៊ុនម៉ាណែតឲ្យផលណាហ៊ុនសែនខំដាំយូរហើយហ៊ុនម៉ាណែតមកស្រោចទឹកតែមកតែណាស់បានផលមកគឺលក្ខណៈគឺផ្ទុះទៅហ្នឹងបច្ចុប្បន្នមនុស្សភ័យខ្លាចបងប្អូននៅផ្សារញាក់ទៅត្រឹកឌីហ្គោសមេតនិមលអញ្ចឹងចំណុចទី2នេះចូលណារកអ្វីមកបានផងឥឡូវវាបត្យកលាគ្នាវាជួនគ្នាថាអីផ្អាកគម្រោងរឹតកោពុនមានន័យថាម៉េចធីវ៉ាន់ជីមានន័យថារបបហ៊ុនអត់លុយបងប្អូន
អត់លុយតែនិយាយថាម៉េចសវណ្ណនេះដួងមែនទេហើយជីវិតទី3ដើរខ្ចីលុយបរទេសបងប្អូនឃើញទេបុព្វហេតុមកពីអសមត្ថភាពអត់កំណើតសម្បត្តិកូនឆ្លាតបុព្វហេតុមកពីអត់សមត្ថភាពបំផ្លាញលទ្ធិប្រជាធិបតេយ្យអត់កំណើតពេលដែលមនុស្សនឹងអត់សមត្ថភាពឡើងតាមជើងខោអូវមែនទេអត់កំណើតវានាំឲ្យវិនាសវានាំឲ្យអស់មែនទេអស់ធនធានសេដ្ឋកិច្ចទាំងអស់យើងពឹងផ្អែកទៅលើលោកទ្រព្យសម្បត្តិធនធានធម្មជាតិបើតែពេលអស់ធនធានធម្មជាតិនឹងលោកទៅចប់បាននឹងធ្វើម៉េចអានេះសេដ្ឋកិច្ចត្រូវពឹងផ្អែកទៅលើការបង្កើតថ្មីមែនទេពឹងផ្អែកទៅលើការលក់ទ្រព្យទេលក់ទ្រព្យអត់កំណើតអស់ទ្រព្យប្រទេសកម្ពុជាទីទៀតលក់ប្រទេសលក់ទ្រព្យលក់សមុទ្រលក់បឹងអស់ទៅអានឹងគឺឲ្យលក់ចប់ហើយអញ្ចឹងចាប់ផ្ដើមអត់លុយដកលុយចេញពីគម្រោងអភិវឌ្ឍន៍នៅតាមមូលដ្ឋានហើយទៅរដ្ឋកោអាជីវកម្មនិងខ្មែរយកលុយមកចិញ្ចឹមនេះពួកមន្ត្រីរដ្ឋអត់លុយប៉ុន្តែក្បាលមន្ត្រីក្បាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការមើលលុយពិភពលោកអត់ឲ្យមានអានឹងនិយាយវាទៅយល់រឿងខឹងមកដល់យើងសោកយីណាដូចជានៅស្រុកអំបត្តិនៅស្រុកថៃយើងគំរាមតាមវិញនៅស្រុកថៃគេមានរដ្ឋមន្ត្រីមួយអនុរដ្ឋមន្ត្រីមួយនិងលេខាមួយតែ3នាក់ទៅនៅស្រុកខ្មែរណាមានរដ្ឋមន្ត្រីមួយរដ្ឋលេខាធិការ500សំណាក់ធំចូលទៅមិនដឹងជាណាបុគ្គលិកណាឯងសឹករដ្ឋលេខាធិការអនុរដ្ឋខាងណាសឹកតែមនុស្សច្រាស់ប្រាក់ខែអានឹងតែនិយាយគេថាស៊ីមកណានិយាយថាស៊ីខុសនេះបច្ចុប្បន្នហ្នឹងណាពួកក្បាលមន្ត្រីដែលចូលទៅបដុំក្បាលគ្នាឲ្យក៏ខ្លោកមកតែសួងមួយគ្រាន់តែអ្នកធំមកបងប្អូនគ្រាន់តែរដ្ឋលេខាធិការអនុរដ្ឋលេខាធិការ500បងប្អូនមែនទេអានឹងឲ្យប្រជាជនហ្នឹងខំធ្វើការបងពុនយកទៅចិញ្ចឹមពួកហ្នឹងពួកហ្នឹងអង្គុយបើកជក់ឈាមដោតតយោនៅលើកសៃប្រជាជនហ្នឹងអានអ្នកខំធ្វើការចាក់សាំងបងពុនឲ្យសាំងលក់ទូរស័ព្ទនាំទូរស័ព្ទដល់តែពេលវាអាឈាមវាស៊ីអត់គ្រប់អាពួកឆ្លើងមន្ត្រីហ្នឹងវាស៊ីអត់គ្រប់ទៅវាដើរទៅចុចបិទកទៅប្រជាជនហ្នឹងងត់ចំមែនទេដល់តែពេលអញ្ចឹងទៅណាបាទនេះខ្ញុំនិយាយថាពួកឆ្លើងមន្ត្រីរាប់រយអ្នករាប់ពាន់បងប្អូនក៏សួរមួយណាមន្ត្រីហ្នឹងវាជញ្ជក់ប្រាក់ខែដែលយើងហៅច្រាស់ប្រាក់ខែណាប្រជាជននោះគិតតែពីខុសគិតតែពីដើររនុំគ្នាគ្នាបងពុនហ្នឹងអាពុនមើលមិនឃើញអាបងតាមការនាំចូលរបស់បងហើយចំណែកយកលុយហ្នឹងទៅឲ្យពួកអាមន្ត្រីហ្នឹងច្រាស់តែដៀលបុគ្គលគួរតែដៀលឡើងឋានសួគ៌ដូចជាចាប់ដាក់សូនណាឡើងឋានសួគ៌ហើយពួកបុគ្គលគួរតែដៀលនៅរដ្ឋមន្ត្រីទៀតមានរដ្ឋមន្ត្រីអមស្អីគេហ្នឹងហ៎សូនប្រាប់អត់ដែរហៅរដ្ឋមន្ត្រីអមទេហៅរដ្ឋមន្ត្រីអមក្រៈចេះតែដើរបង្កើតពាក្យទៅអូសទាញមនុស្សដើម្បីប្រយោជន៍ខ្លួនឯងអត់ដើម្បីប្រយោជន៍ជាតិហើយអ្នកទៅតែអត់ដឹងតែគេអូសទាញហ្នឹងដើម្បីបង្ក្រាបប្រជាធិបតេយ្យដើម្បីប្រយោជន៍គេមិនមែនដើម្បីប្រយោជន៍ជាតិហ្នឹងអត់ដឹងខ្លួនហ្នឹងទៅជួទៅធ្វើអាហ្នឹងទៀតបានលើខ្ញុំសួររដ្ឋមន្ត្រីអមហ្នឹងស្អីគេហ៎បានប្រយោជន៍ស្អីជាប់អត់ពួកហ្នឹងទៅប្រទេសវារលាយហ៎ពួកអពុរដ្ឋមន្ត្រីអមហ្នឹងដាក់អាហ្នឹងទៅវាចាំបាច់ទេវាចាំបាច់ទៅថានេះទេតែមិនចាំបាច់ទេអាហ្នឹងគឺជាវិធីបង្ក្រាបមនុស្សគឺជាវិធីទិញមនុស្សយកទៅទុកកុំឲ្យមនុស្សនឹងទៅចូលទៅក្នុងគណៈបកប្រឆាំងកុំឲ្យមនុស្សនឹងបំរើជាតិឯងតើបងប្អូនដំណែងនេះត្រូវដឹងស្ដាប់សូនថ្ងៃនេះស្ដាប់គ្រូឡើយដំណែងដែលហ៊ុនសែនឲ្យអ្នកឯងកុំអួតណាឲ្យរដ្ឋមន្ត្រីទីប្រឹក្សារដ្ឋលេខាធិការអនុរដ្ឋលេខាធិការហ្នឹងណាគឺគេយកអ្នកឯងទៅចងទុកទៅដាក់គុកក្នុងដៃដំណែងដើម្បីកុំឲ្យអ្នកឯងទៅបំរើជាតិទៅរិះគន់គេទៅចូលគណៈបកប្រឆាំងទេទីប្រុសពេលណាដែលចាប់បានអ្នកឯងមួយឲ្យគ្រាន់តែសេកដាស់មួយណាត់ឲ្យអ្នកឯងជារដ្ឋមន្ត្រីក្រសួងអមអីរដ្ឋមន្ត្រីនិយាយអត់ចង់ខុសនិយាយខុសរដ្ឋមន្ត្រីអមទីប្រឹក្សារដ្ឋលេខាធិការហ្នឹងណាអាហ្នឹងមានន័យថាជាខ្នោះទេអ្នកឯងខ្លាយជាមនុស្សកងមនុស្សថ្លង់មនុស្សខ្វាក់បាត់ទៅហើយគេឲ្យអ្នកឯងធ្វើកងធ្វើថ្លង់ធ្វើខ្វាក់គេឲ្យតំណែងទៅអ្នកឯងហ្នឹងឥឡូវខ្ញុំសួរថាអ្នកដែលហ៊ុនសែនតែងតាំងហើយតើអ្នកនឹងបានបម្រើជាតិទេអត់ទេហ៊ុនសែនណាចាក់អ្នកឯងយកទៅឃុំទុកក៏អ្នកគេមិនឃុំបែបគុកទេ
គេឃុំពីពួកបើកណាបញ្ញវន្តអ្នកចេះដឹងនឹងវាឈឺឆ្អើលរឿងសង្គមវាទៅបំរើសង្គមគឺរបបហ៊ុននឹងវាអត់អាចកាន់ដំណាច់តពុជផ្ដាច់ការបានទេអត់ដឹងខ្លួនអត់ដឹងខ្លួនអត់ដឹងខ្លួនតែខ្លួនឯងកំពុងទៅជាប់គុកណាតែចាំបាច់អីនិយាយថាខ្ញុំចូលគណៈបកប្រជាជនដើម្បីបំរើជាតិសូត្រាបើចូលបំរើជាតិខ្ញុំចូលទៅបំរើជាតិមិនចូលមិនបំរើជាតិមិនហៅបំរើជាតិបើតែបើចូលទៅធ្វើចំដាក់ខ្មាំងចូលទៅដែលគេចងទុកដើម្បីកុំឲ្យសូត្រានិយាយសូត្រាចូលនឹងគឺបាត់មនុស្សម្នាក់សូនឈឹងបាត់អ្នកតស៊ូមតិបាត់អីប៉ុន្តែបើចូលទៅដល់ខ្ញុំនេះទៅបំរើប្រទេសជាតិអានោះរឿងអីយើងមិនចូលឧទាហរណ៍ចេះមែនទេបំរើប្រទេសជាតិនឹងវាយ៉ាងម៉េចគេមិនឲ្យយើងបំរើប្រទេសជាតិទេអានោះខ្ញុំនិយាយចេះមែនទេគេមិនឲ្យយើងបំរើប្រទេសជាតិទេព្រោះគោលដៅរបស់គេគឺអត់ត្រូវការអ្នកបំរើប្រទេសជាតិទេគេត្រូវការអ្នកថ្វាយមកគុំជាងម៉ាច់ធ្វើការធ្វើរដ្ឋជនអញ្ចឹងបានជាខ្ញុំសរុបសេចក្តីមកណាស់បងប្អូននៅក្នុងនេះសមិទ្ធផលរបស់ហ៊ុនម៉ាណែតបើអ្នកណារកឃើញខុសពី3នឹងយកមកនិយាយប្រាប់ខ្ញុំទី1ផ្អាកគម្រោងអភិវឌ្ឍមូលដ្ឋានមានន័យថាអត់លុយទី2ដើររដ្ឋតកពុនអាជីវកម្មរាជខ្មែរទី3ដើរខ្ចីលុយបរទេសបងប្អូនអាទាំងអស់ហ្នឹងគេហៅថាអាអត់កំណើតតែភាសាខ្មែរយើងដើរខ្ចីលុយគេដើររដ្ឋកកគេដើរផ្អាកលុយវាអត់មានកើតថ្មីគូណាស់តែហ៊ុនម៉ាណែតឡើងមកហ្នឹងឲ្យប្រសើរជាងប៉ាប៉ាឲ្យប្រសើរជាងលោកឪពុកបន្តិចទៅណាឲ្យវាមានអីផ្លែកបងប្អូនឲ្យប្រជាជនទទួលផលអំពីតំណែងរបស់ខ្លួនឯងហ្នឹងបានបន្តិចបើប៉ុន្តែស្រីសក់អត់អានេះមិនមែនបន្តទេ V color អត់បានទទួលអីបើមិនបានទទួលអីក៏ឲ្យស្មើក៏បានដែររំមេតាហ៊ុនឲ្យស្មើចាំនិយាយថាបើមិនបានលឺហ៊ុនសែនទេឲ្យស្មើឬក៏ឲ្យនឹងតដែលអានេះអត់ទេគ្រាន់តែឡើងមកភ្លាវវិញនេះបងប្អូនឃើញទេអន្តរាយហ្មងអញ្ចឹងបានខ្ញុំគាត់និយាយនៅក្នុងសភាសិទ្ធិខ្មែរយើងគេមានមួយគេហៅថាដៃភ្លើងជើងមន់ហើយណាអ្នកណាដែលចូលទៅគណៈបកប្រជាជនគឺអ្នកនោះគេយកទៅបំបិតមាត់ទេមានមនុស្សចេះដប់មិនស្មើនឹងប្រសពមួយហ៊ុនសែនអាចចាត់ថាជាមនុស្សប្រសពមិនមែនជាអ្នករៀនសូត្រនៅសកលវិទ្យាល័យអីទេប៉ុន្តែណាហ៊ុនសែនប្រើអំណាចដឹកប៉ុលពតគំរាមសម្លុតមនុស្សខុសពីប៉ុលពតប៉ុលពតយកស្រីភ័យខ្លាចទៅបង្ក្រាបមនុស្សយកដបងចោលសម្រាប់បញ្ញវន្តណាហ៊ុនសែនក៏មានច្រកពីសេចក្តីភ័យខ្លាចបើឯងមិននៅខាងអញហើយប្រឈមមុខទៅនឹងគ្រោះថ្នាក់ជាប់គុកគុកបណ្ដៃប៉ុន្តែបើឯងមិននៅអញហើយបានរដ្ឋមន្ត្រីហើយបានរដ្ឋលេខាធិការហើយបានទីប្រឹក្សាអានឹងហើយដែលគេហៅថាចេះដប់មិនស្មើនឹងប្រសពមួយហើយបើមនុស្សអ្នកដែលយល់អានឹងហើយនៅតែល្ងង់ទៅឲ្យហ៊ុនសែនចាប់ហ៊ុនសែនចាប់ដាក់គុកទៅហ៊ុនសែនចាប់ដាក់គុកមានពីរទី1គុកប្រិសរចំណាត់ទី2គុកតំណែងគុកតំណែងនឹងគឺអ្នកណាដែលធ្លាប់នេះថាសូមប្រាប់ឥឡូវនេះខ្លាំងបំពុកបំប្រាច់ស្អែកខ្ញុំចូលគណៈបព្វជិជនបាត់ខ្ញុំមួយឆឹងស្លាប់ហើយសូមរកស្លាប់បានចូលគណៈបព្វជិជនចូលទៅស្លាប់ទេតើបងខ្ញុំមានបំរើជាតិអីបានខ្ញុំមានបើខ្ញុំនៅនិយាយអញ្ចឹងខ្ញុំបំរើជាតិបានខ្លាំងជាងនាយករដ្ឋមន្ត្រីដែលខ្ញុំតែងតាំងខ្លួនឯងណាមិនតែងតាំងទេស្របតាមគណៈបព្វជិជនគេជេរឥឡូវខ្ញុំយកពាក្យនេះខ្ញុំទទួលនាយករដ្ឋមន្ត្រីខ្ចាល់បើខ្ញុំមិនចូលគណៈបកប្រជាជនខ្ញុំជានាយករដ្ឋមន្ត្រីចប់បើខ្ញុំចូលជាគណៈបកប្រជាជនខ្ញុំខ្ចូលងប់មកជាមនុស្សកមនុស្សខ្វាក់មនុស្សថ្លង់ឈរមើលអយុត្តិធម៌សង្គមឈរមើលរិះរងទឹកភ្នែកអត់មានប្រយោជន៍អ្វីទេប្រិយជាមិត្ត Share វីដេអូនេះទៅកាន់ប្រិយជាមិត្តដទៃទៀតទូរទស្សន៍សនតារាសេងសំណាងស្រាប់ខោជន់ផ្ដាច់ការលីយូផ្លាស់ប្ដូរផ្នត់កណ្ដឹកបាទខ្ញុំមើលទៅដូចជាដោយសារតែពេលវេលាមានកំណត់ហើយទោះជាអានខមមិនឬសំណួរក៏អត់មានទេមានពិសោធន៍ច្រើនថ្ងៃហើយមុតឈឹមអញ្ចឹងខ្ញុំថាអត់សំណួរសន្និបាតអញ្ចឹងទៅមានតែរូបបេះដូងរូបផ្ការូបក្តីស្រឡាញ់និងការគាំទ្រអញ្ចឹងខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចំពោះគុណប្រិយជំនិតបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូមតារាតរទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់
្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍តារាស្រាប់ខោជន់បដាកាផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាច់ថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី។